សិទ្ធអ្នកចម្រើនពរញោមហើយនឹងសិទ្ធដល់ចំពោះសិទ្ធជួយខមមិនប្រាប់លបងតែមើលស្ដាប់សលេងបានហ្នឹងសិទ្ធញោមអ្នកចូលរួមមើលញោមជួយប្រាប់តិចបានហ្នឹងញោមស្ដាប់សំឡេងបានហ្នឹងមកនិយាយបន្តិចបន្តួចតាមការស្នើសុំរបស់ញោមអ្នកស្គាល់គ្នាឲ្យជួយធ្វើការបញ្យលតាមការឡាយបែបសាធារណៈនិយាយមិនវែងឆ្ងាយទេញោមស្ដាប់សលេងបានទេញោមជួយប្រាប់តិចមើលមកឡាយរឿងយប់ជ្រៅតិចហើយអូអរគុណច្រើនញោមឈ្មោះសូវណ្ណាខ្ញុំថាស្ដាប់បានណានៅក្នុងរាត្រីរៀងជ្រុលបន្តិចនេះញោមថាកន្លះសនួរសួរបានញោមមិនអីទេញោមសួរពេញមួយសំណួរតែអាត្មាបកស្រាយសំណួររបស់ញោមម្នាក់គាត់សួរថ្ងៃមិញគាត់មកលេងអ្នកស្គាល់គ្នាដល់ពេលគាត់មកលេងគាត់សួរនាំច្រើនមុននឹងគាត់ទៅគាត់សូមឲ្យធ្វើការឡាយអធិប្បាយបញ្យលគាត់បន្ថែមទៀតព្រោះធ្លាប់បញ្យលម្ដងខ្ញុំធ្លាប់បញ្យលម្ដងដល់ពេលយើងបានជាការបញ្យលបន្ថែមទៀតហ្នឹងចាត់ទុកថាកន្លះសំណួរព្រោះធ្លាប់បញ្យលគាត់ម្ដងហើយឬគាត់ស្ដាប់មិនទាន់អញ្ចឹងបានខ្លះទៅវានៅមានមន្ទិលអញ្ចឹងបន្ថែមពីលើហ្នឹងថាកន្លះសំណួរតកតងរឿងមួយខ្ញុំនៅក្នុងថ្ងៃនេះនិយាយបែបកំពីបន្តិចនៅក្នុងពុទ្ធសាសនាយើងធ្លាប់មានរឿងមួយជាពិសេសមនុស្សចាស់ញោមទៅសួរមនុស្សចាស់អាយុត្រឹម60តាតាយាយយាយរបស់ញោមណាប្រហែលជាពួកគាត់ធ្លាប់រឿងហ្នឹងគេហៅថារឿងអាយុវឌ្ឍនៈកុមារអាយុវឌ្ឍនៈកុមារឈ្មោះប្រុសទៀតណាឈ្មោះអាយុវឌ្ឍនៈកុមារហ្នឹងឈ្មោះបាលីជនជាតិថៃញោមនិយមដាក់ឈ្មោះបាលីហ៎ម៉ែយើងមកដាក់ឈ្មោះបាលីល្អខ្ញុំថាគិតថាអញ្ចឹងញោមណែមានកូនដាក់ឈ្មោះបាលីវាមិនមែនបាលីមានវិភ័ត្រមានអីដូចគេទាំងស្រុងហើយប៉ុន្តែយើងកាត់មកខ្មែរណាថែមតនខិតថែមនេះថែមនោះតិចតួចទៅប៉ុន្តែវារក្សាសំនួនបាលីឈ្មោះមានន័យបាលីឈ្មោះមានន័យមានខ្លឹមសារបើតែយើងលេងឈ្មោះខ្មែរមិនដឹងមានន័យថាម៉េចទេញោមមើលឈ្មោះខ្មែរយើងជួនកាលទៅដាក់ឲ្យទៅបានទៅឈ្មោះអីឈ្មោះអាសុកឈ្មោះអាសៅអញ្ចឹងណាវាបានន័យថាម៉េចវារកខ្លឹមសារឯងបានតែបើបាលីភាសាគេហ្នឹងតើតើគេសលឹងឃើញន័យសិនបានគេដាក់គេសលឹងពីលក្ខណៈស្អីមួយឲ្យចេញជាខ្លឹមសារនៃវត្ថុនោះនៃសត្វបុគ្គលនោះហើយបានគេបកកើតឈ្មោះអាហ្នឹងគេបាលីហ៎មកលើកតួយ៉ាងដូចឈ្មោះសទ្ធតៈណ៎ណាគេសទ្ធតៈខ្ញុំមានពេលខ្លះពុទ្ធសាសនិកដែរស្ដាប់លោកបណ្ដៃធននិយាយបែបវិជាសាស្ត្រដាប់អ្នកនយោបាយនិយាយពីទស្សនៈស្ដែងនិយមច្រើនពេកទៅពាក្យថាសទ្ធតៈហ្នឹងមិនដឹងស្គាល់ផងសទ្ធតៈណាគេខ្ញុំសទ្ធតៈពុទ្ធអង្គយើងនោះតាមមិនទាន់ចេញបុព្វអង្គឈ្មោះសទ្ធតពាក្យថាសទ្ធតហ្នឹងមកពីពាក្យថាសទ្ធៈសទ្ធៈនិងអត្ថៈសទ្ធតៈ
ពាក្យថាអត្ថអត្ថហ្នឹងចង់និយាយតែប្រយោជន៍អ្វីដែលខ្លួនឯងប៉ងណាអ្វីដែលខ្លួនឯងដែលអ្វីដែលកូនប្រុសប៉ងធ្វើវាឲ្យបានណាហ្នឹងគេថាអត្ថដល់ពេលពាក្យថាសិទ្ធៈក្នុងទីនេះគឺសំដៅយកសម្រាប់សមនោះចិត្តពាក្យថាសទ្ធដ្ឋៈហ្នឹងចង់និយាយថាធ្វើអីដឹងតើបានសម្រាប់ហ្មងប៉ងធ្វើអីបានសម្រាប់ដូចបំណងអ្នកហ្នឹងគេឲ្យឈ្មោះថាសទ្ធដ្ឋសទ្ធដ្ឋៈឃើញមានន័យទេខ្ញុំមានខ្លឹមសារទេអ្នកដែលបោះគោលដៅហើយមុខជាបានសម្រាប់សមនឹងអ្វីដែលខ្លួនប៉ងទុកគេថាសទ្ធដ្ឋឈ្មោះពុទ្ធអង្គយើងដែលពេលព្រះអង្គចេញបោះបានសម្រាប់មែនតាព្រះអង្គប៉ងរកការត្រាស់ដឹងនោះទៅធ្វើទុក្ករកិរិយាប្រមាណ6ឆ្នាំឯណោះហើយអាចចន្លោះ6ឆ្នាំអ្នកស្រុកមិនដឹងរឿងទេដឹងតែបន្តិចចង់បង្ហើយក្រោយថាអូយប្រពន្ធធ្វើទុក្ករកិរិយាណាគេធ្វើរូបឲ្យមើលស្គមមកក៏ប្រឹងរឿងរ៉ាវគេបានរៀបរាប់មកថាព្រះអង្គយើងទៅអង្គុយក្រោមដើមពោធិ៍ពោះស្វាត់អស្បែកជាប់និងឆ្អឹងខ្នងស្គមអានោះរឿងតិចទេនេះខ្ញុំបន្តិចទេនោះអាចង់បង្ហើយក្រៅខ្ជិលនិយាយបើនៅក្នុងរវាង6ឆ្នាំនោះប្រពន្ធធ្វើរឿងដែលលំបាកលំបិនខ្លាំងណាតរមតរោផ្លូវត្រង់ឃើញណាមិនដូចយើងណាយើងមានអ្នកប្រទៀនបន្លឺឲ្យស្រាច់ខ្ជិលតរៀនតើដោយប្រពន្ធបង្រៀនមេរៀនស្រាច់ហ្នឹងយើងខ្ជិលតរៀនតើប៉ុន្តែប្រពន្ធព្រះអង្គមានណាគេប្រទៀនបន្លឺឲ្យអត់ផងរោលខ្លួនឯងខ្ញុំគាត់មើលអ្នករោលខ្លួនឯងវេទនាប៉ុណ្ណា6ឆ្នាំតរមមកត្រង់កតុយបានណាតែក្នុងចន្លោះនោះព្រះអង្គធ្វើបាបខ្លួនដោយតែពួកអ្នកបួសនៅទីចង់ខ្ញុំដែរទៅលេងទីអត់ទេខ្លះក៏ដេកលើបាឡាខ្លះក៏ស្រាតខ្លះក៏ទូលឆ្នាំងភ្លើងខ្លះក៏ឈរលើកដៃមកខាងខ្លះក៏ក្តាប់កញ្ចក់ឲ្យកញ្ចក់នោះវែងនៅធ្លុះដៃមិនដែរលាទេមួយជីវិតនោះធ្វើឲ្យផ្លែកប្រពន្ធអង្គយើងធ្លាប់ធ្វើអញ្ចឹងយំហើយតឹងជាងគេទៀតស្អប់ធ្វើអញ្ចឹងអត់បានរឿងទាំងអស់នោះមិនបាច់និយាយប្រាប់ទេព្រោះវាអត់មានប្រយោជន៍អីសម្រាប់អ្នកស្រុកខ្លះទេតែបើថាយើងលើកមកស្ដាប់ដើម្បីបានការពិចារណាវាចេះតែនឹកដល់គុណឧបការៈព្រះណាទឹកចិត្តធំធេងត្រឡប់ទៅបានមកជួយឯងនោះវាទៅទៀតចងប់ចងរស់វាសំដែងពីក្តីព្យាយាមសំដែងពីទឹកចិត្តធំពីក្នុងណាកន្លែងនោះបើយើងយកមកគិតណាយកយើងដើម្បីជួយជាតិជួយគ្រួសារជួយខ្លួនឯងស្អោះហ្នឹងណាយើងនិយាយថាខ្ញុំជួយជាតិក៏ពិតមែនណាប៉ុន្តែយើងមិនដែរផុតប្រយោជន៍ពីជាតិនឹងផងហ្នឹងមិនអញ្ចឹងហ៎ខ្ញុំបើទោះបីយើងនិយាយថាខ្ញុំធ្វើការលះបង់ហ៎យើងប្រាប់គេថាអញ្ចឹងហ៎ប៉ុន្តែសួរថាយើងដែរផុតពីប្រយោជន៍ពីផែនដីនឹងនៅបានយើងនិយាយអញ្ចឹងថាអត់ទេវានៅជាប់ដោយប្រយោជន៍យើងតែមិនអញ្ចឹងហ៎ខ្ញុំបើទោះបីយើងនិយាយប្រាប់ថាខ្ញុំជាអ្នកជួយដោយទឹកចិត្តដ៏បរិសុទ្ធប្រាថ្នាជួយជាតិមាតុភូមិប្រាថ្នាជួយគេជួយឯងមិនមែនមកប្រកបមុខរបររស់ក្នុងនយោបាយខ្ញុំពិតទៅជួយមែនមែនណាបើទោះបីជាយើងនិយាយចង់ក៏ដោយខ្ញុំប៉ុន្តែភាពចាក់ស្ដែងប្រយោជន៍របស់យើងនៅជាប់នៅឡើយព្រោះយើងនៅស៊ីបាយស៊ីទឹកតាមមិនអញ្ចឹងខ្ញុំបើទោះបីយើងនិយាយថាជួយប៉ុន្តែយើងប្រើប្រាស់ប្រយោជន៍ពីសង្គមដែរហ្នឹងវានៅជាប់ដល់ប្រយោជន៍យើងហ្នឹងប៉ុន្តែអ្នកដែលជួយសុតមែនមែនដោយប្រពន្ធនោះអាមិនជាប់ប្រយោជន៍អីពីគេសោះនោះណាអានោះបានថាអ្នកជួយសុតចំណែកយើងធ្វើនៅ៣សង្គមខ្លួនឯងហើយខ្លួនឯងរស់ស្រួលនឹងសោះហ្នឹងមានឧបសគ្គលមើលបំតិចបន្តួចរុញរាបើថាដល់៣គេទាំងស្រុងវាគួរតែរុញណាស់ណាអីពិបាកដល់ហើយអញធ្វើដល់៣គេសោះវាគួរមានបញ្ហាច្រើនម៉េចអាម្ចាស់គេមិនរវល់សោះអញដល់៣គេសោះនេះដូចថាយើងអ្នកក្បែរខាងឯងម្ចាស់ផ្ទះនោះភ្លើងឆេះផ្ទះលោតទៅលើផ្ទះរួចជាប់កលឹះទ្វារឲ្យយើងពលត់ពីក្រៅដល់ពេលបានឯងនឹងយកទឹកពលត់ពីក្រៅហត់ចង់ងាប់អាអ្នកលើផ្ទះហ្នឹងបានលើថាគេជួយនាំនេះដេកច្រៀងសបាយ
ហើយនេះហត់ពេលវេទនាផងអីផងអីផងទៅវាសមថាអូអញហត់ហើយបងដើម្បីជួយគេទាំងស្រង់សោះសាបថាមានបញ្ហាវេទនាលំបាកយ៉ាងហ្នឹងឲ្យវាគួរតែលោដែរណាញោមវាគួរថាគួរតែរត់ចេញបាទនេះមិនណាទោះបីយើងនិយាយថាជួយជាតិក៏ដោយញោមប្រជាណាតោះនេះមើលប្រយោជន៍របស់យើងនឹងជាប់ក្នុងដែរមិនចឹងហ្នឹងយើងមិនដែរផុតពីប្រយោជន៍ជាតិណាបើទោះបីយើងនិយាយថាខ្ញុំជួយជាតិដោយចិត្តបរិសុទ្ធអីចឹងក៏ដោយប៉ុន្តែយើងមិនតន់ផុតពីប្រយោជន៍ហ្នឹងផងហ្នឹងដល់ពេលឧបសគ្គលំមមត្រូវលូរឿងអីញោមបើធ្វើទៅដើម្បីខ្លួនឯងដែរហ្នឹងយើងមិនតន់ផុតឯណាយើងមិនតន់ហោះផុតជើងពីដីឯណាមិនជាប់ដោយដែនដីឯណាអត់ផងហ្នឹងបើទោះបីយើងនិយាយថាជួយជាតិប៉ុន្តែប្រយោជន៍យើងនឹងជាប់រឿងជាតិហ្នឹងដែរហ្នឹងមិនចឹងឯងដល់ពេលយ៉ាងឧបសគ្គលំមមវាគួរតែមើលតួយ៉ាងព្រះដែរព្រោះព្រះជួយគេទាំងស្រុងប៉ុន្តែលំបាកវេទនាប៉ុណ្ណានៅទៅស៊ូមកបានដល់បីគេសោះហ្នឹងដល់ពេលយើងជួយជាតិមិត្តភូមិមានបញ្ហាតិចតួចរួញរីអញ្ចេះចុះល្អេះល្អេះល្អគេធ្លាប់និយាយមើងងាយខ្មែរយើងថាខ្មែរយើងទឹកចិត្តអន់បរទេសគេមើងងាយគេថាមិនខុសទេនាយមគេនិយាយត្រូវដែរណាបើទោះបីយើងខឹងគេគេមើងងាយយើងដល់ប៉ុនយើងពិចារណាមើលគេតែងពោលតែដៀលថាខ្មែរយើងទឹកចិត្តអន់ណាកូនខ្មែរទឹកចិត្តទៀបទៀបអាវាចង់មែនហ្នឹងមិនមានអ្នកទឹកចិត្តខ្ពស់ដែរបើណាទឹកចិត្តខ្ពស់នឹងវាតិចអាទឹកចិត្តទៀបហ្នឹងវាច្រើនដល់ពេលយើងគេនិយាយមើងងាយយើងបើទោះបីយើងឈឺចាប់យើងខឹងគេនិយាយក៏ដោយធម្មជាតិនៃការខាងក្រោតនឹងវាតបតទៅវិញមិនក៏ដោយតែគួរដល់ការអាចារ្យណាដែរតែគេថាយើងពិតមែនអត់ខ្មែរយើងទឹកចិត្តអន់ណាមានពេលខ្លះទៅអាត្មាធ្លាប់សង្កេតឃើញអ្នកខ្លះមិនទាន់បានធ្វើប្រយោជន៍អីដល់ជាតិអីសំបីតែមិនតិចគ្រាន់តែមានរឿងទៅជាប់ប្រយោជន៍ខ្លួនសោះហ្នឹងក៏ល្អទៅតមួយមើលទៅដូចថាវេទនាខ្លាំងណាស់អញ្ចឹងឲ្យទឹកចិត្តអញ្ចឹងទៅជួយប្រទេសមិនខ្ញុំអាហ្នឹងបើយើងនិយាយពីរឿងស្ដែងវិញបរទេសដែលគេប្រាថ្នាបៀតបៀនខ្មែរយើងគេទឹកចិត្តខ្ពស់ពោះគេប្រាថ្នាដើម្បីពលិចខ្មែរយើងឲ្យទឹកចិត្តគេធំចង់និយាយគេស៊ូអត់និយាយពីរឿងទឹកចិត្តល្អទេចង់និយាយថាវាស៊ូក្នុងការធ្វើបាបខ្មែរដល់ពេលយើងដើម្បីតែមកជួយខ្លួនឯងសោះដូចថាទឹកចិត្តតូចទៀបចាំផ្លែតញោមអាត្មាដេញកូនឆ្មាតិចសិនកូនឆ្មាវាចូលបន្ទប់វេទនាណាវាដែរបានឡាយស្រួលទេនៅជុំគ្នាច្រើនមានពេលខ្លះត្រូវការ live វីដេអូតែនៅជុំគ្នាក្រែងចិត្តគ្នាដែរជួនកាលទៅលោកមែនធ្វើរឿងអត់ប្រយោជន៍អីលោកជាប់រៀនសិស្សតាម online អញ្ចឹងដល់ពេលយើង live និយាយទៅលោកអត់បានបរៀនដល់ម៉ោងលោកឈប់ដល់ម៉ោងឯងម្ដងដូរគ្នាអ្នកបានធ្វើការ live របស់អាត្មាមិនសូវទៀងពេលទេហើយចេះនៅយប់ជ្រៅនិយាយខាងដើមបន្តិចមុនចូលរឿងរ៉ាវដែលអាត្មាថាប្រងលើកណានិយាយថារឿងដែលអ្នកស្រុកមិនបានដឹងពុទ្ធមុនមិនមុននឹងត្រាស់ដឹងមិនមែនធ្វើរឿងតែប៉ុណ្ណឹងទេពិបាកខ្លាំងខ្លាណាស់ហើយអាលំបាកទាំងប្រមាណនៅទៅស៊ូមកប្រមដួលនោះដើម្បីអីដើម្បីគេសុតដល់ពេលយើងកិត្តគូសង្គមជួយសង្គមអីតិចតួចនាំគ្នាពោលថាខ្លួនឯងលះបងអាអាត្មាមិនចោទថាម៉េចទេថាលះក៏លះទៅចុះបើទោះបីយើងនិយាយលះក៏ដោយខ្ញុំពិចារណាទាំងអស់គ្នាមើលតើយើងមានដែរផុតពីប្រយោជន៍សង្គមនៅដែលយើងស្រែកក្តែងថាខ្ញុំលះបងខ្ញុំអ្នកលះអ្នកលះអ្នកជួយល្មិចនោះបើយើងជាប់ដោយប្រយោជន៍ចឹងដែរហ្នឹងយើងបើទោះបីយើងស្រែកថាយើងជួយអីក៏ដោយប៉ុន្តែយើងមិនដែរផុតពីប្រយោជន៍សង្គមយើងណាមិនចឹងហ៎
នៅទទួលពីនេះពីនោះមករហូតហ្នឹងហើយដល់ពេលដើម្បីប្រយោជន៍ខ្លួនឯងនៅក្នុងនឹងដែរសោះរឿងតិចតួចមិនគួរប្រញាប់ដួលមិនខ្ញុំល្អដល់ទាំខ្លាំងតាន់បានធ្វើអីតិចចង់ឧបសគ្គតិចតួចស្រាប់បើថាអូយមើលទៅដូចវាហត់នឿយខ្លាំងណាស់អញ្ចឹងអាឯងទៅស្ដាប់អ្នកល្អនោះវារត់ទៅហត់ថែមទៀតម៉ែទៅយើងខ្មែរយើងទឹកចិត្តតូចតូចទឹកចិត្តទៀបទៀបអញ្ចឹងទៅជុំទៅជ្រោមជ្រែងជួយសង្គមជួយប្រទេសយើងមិនបានវាពិបាកណាស់ពិបាករឿងទឹកចិត្តទៀបនឹងហ្មងបើសិនបើល្ងងក៏វានៅជាបញ្ហាលើត្រង់អារឿងទឹកចិត្តទៀបនឹងតាបើទោះបីថាខ្ញុំមានទឹកចិត្តជួយប៉ុន្តែមិនដឹងទៅផ្លូវណាអានឹងຕົកក្រោយទៀតព្រោះធម្មតាតែមានទឹកចិត្តហើយអារឿងវិធីវាចេះតែមានហើយប៉ុន្តែវាយ៉ាប់អត់ទឹកចិត្តនឹងទៀតណាវាពិបាកត្រង់នឹងទៀតអាត្មានិយាយចូលទៅក្នុងកម្ពីបន្តិចនៅក្នុងពុទ្ធសាសនាយើងនឹងមានប្រពុតមានរឿងរ៉ាវមួយហ្នឹងកុមារម្នាក់ហ្នឹងគាត់កើតមកអាយុរបស់គាត់ត្រូវអស់7ថ្ងៃហើយរឿងហាវហ្នឹងវាមិនន័យចេះមានន័យថាគាត់ធ្លាប់ធ្វើបាបកម្មពីដិតដល់ពេលបាបកម្មពីដិតហ្នឹងវាត្រូវឲ្យផលជាឧបកៃលកកម្មពាក្យថាឧបកៃលកកម្មហ្នឹងអាត្មាប្រែយោស្ដាប់បន្តិចចង់និយាយថាផលនៃបាបខ្លះផលនៃបុណ្យខ្លះដែលវាចូលមកប្រតិកម្មបកាច់ចង្កិនពាក់កណ្ដាលជីវិតអញ្ចឹងញោមអញ្ចឹងបានញោមដែលញោមដែលសង្កេតទេមនុស្សពួកខ្លះមានរឿងដែលខ្លួនឯងនឹកស្មានមិនដល់ណារឿងដែលវាຕົកខ្លាំងឬថារឿងដែលវាសោកខ្លាំងក្នុងជីវិតណាវាមានមិនច្រើនដងទេអារឿងប្រភេទហ្នឹងអារឿងឧបសគ្គធំធំក្នុងជីវិតដែលយើងតែងតែធ្វើទុកក្នុងចិត្តថាអូយຕົកខ្លាំងណាស់ខ្ញុំខុសគេខ្លួនឯងណាតាមពិតទៅញោមមិនតិចគ្នាទេមកពីយើងដឹងទេញោមដើរសួរគ្នាមើលណាគេទុកខ្លះអូសឹកទុកនោះម្នាក់ហ្នឹងសឹកតែមានរឿងហើយច្រើនដល់ពេលមិនដែលដឹងថាគេនឹងទុកយ៉ាងម៉េចគេធ្វើទុកនឹងចាត់ថាខ្លួនឯងនឹងទុកជាងគេខ្ញុំជីវិតខ្ញុំមិនក៏ទុកជាងគេម្លេះហ្នឹងណាជីវិតខ្ញុំខុសគេទុកអីម្លេះកុំតាន់និយាយយ៉ាងញោមមុនញោមនិយាយយ៉ាងញោមសួរគ្នាសិនដល់ពេលញោមសួរគ្នាបានច្រើនបានដឹងថាអូបែបែទាំងគ្នាទៅបីកុំតាន់ថាខ្លួនឯងទុកជាងគេអីម្លេះអាត្មាមិនមែនទុកអីប្រមាណទេអាត្មាដឹងដោយសារអាត្មាធ្លាប់ទទួលការរៀបរាប់ប្រាប់ពីញោមពីនេះពីនោះគាត់រៀបរាប់ពីជីវិតគាត់ទៅស្ដាប់មកខាងមើលទៅដូចទុកខ្លាំងណាស់ដល់ពេលទៅស្ដាប់ញោមមួយទៀតប្រហែលតែគ្នាហើយសបោណាអ្នកអញ្ចឹងយ៉ាងបានអាត្មាថាកុំតាន់រៀបរាប់កុំតាន់យកលេខ1ថាខ្ញុំទុកជាងគេជាងឯងជីវិតខ្ញុំខុសគេហ្មងថាស្ដៀងតែគ្នាទេណាញោមគាត់ថាយើងមិនសូវដឹងពីគ្នាមនុស្សភាគច្រើនសបោទុកហ៎អារឿងធំធំឧបសគ្គក្នុងជីវិតធំធំដែលយើងមិនបានត្រៀមជាមុនហ្នឹងសោះវាមកដល់ហើយឥឡូវវាបែបហ្នឹងអាត្មាគ្រាន់តែញោមរិលឹកថាវាជាប្រភេទឧបកិលកកម្មដែលវាចូលមកបៀតបៀនណាវាបំផ្លាញហើយអាបែបហ្នឹងមានមិនច្រើនប្រមាណទេកុមារម្នាក់ហ្នឹងគាត់មានឧបកិលកកម្មមានន័យថាអំពើកម្មដែលត្រូវបញ្ជូនផលត្រូវឲ្យទទួលនៅក្នុងជីវិតរបស់គាត់ពាក់កណ្ដាលជីវិតក្នុងចន្លោះនៃការរស់និយាយស្រួលស្ដាប់តែកុមារនឹងគាត់ទៅកើតបាន7ថ្ងៃអំពីអតីតកាលវែងឆ្ងាយរបស់គាត់នឹងគាត់ធ្លាប់រោរឿងគេញោមអាគេសក់សក់ឲ្យទៅរោរឿងគេណាំសំកំហឹងដល់គេបៀតបៀនកូនគេដល់ពេលបៀតបៀនកូនគេសម្លាប់កូនចៅគេទៅអាពុកម្ដាយរបស់គេនឹងវាចងពៀវរៈហើយអាអ្នកចងពៀវរៈនឹងវាសងសឹកមិនបានតម្រាច់វាចេះចងចិត្តទុកអញ្ចឹងញោមអូថោះតែបើញោមមានកូនកូនអញ្ចឹងគេធ្វើបាបកូនរបស់ញោមញោមក្តៅក្រហាយសងសឹកមិនបានហ្នឹងគុំទុកក្នុងចិត្តរហូតដល់ថ្ងៃងាប់និយាយទៅស្ដាប់ដល់ពេលងាប់ទៅអាការគុំទុកក្នុងចិត្តចំពោះណានានោះវាអត់ចប់រឿងទេ
ไอ้ដល់អនាគតខាងមុខពេលដែលបដិសន្ធិកំណើតកើតមកប្រទេសមុខគ្នារឿងចាស់ហ្នឹងរលឹកមកយ៉ាងម៉ងខ្ញុំការចងគំនុំចងពីឥឡូវនេះទេឧទាហរណ៍ថាចងពីអាហ្នឹងឯងប៉ុន្តែបដិសន្ធិកំណើតមកប្រសិនបើបុគ្គលទាំងពីរនឹងប្រទេសគ្នាខ្ញុំមានហេតុបន្តិចបន្តួចគំនុំចាស់ហ្នឹងផុសផុលឡើងមកធម្មជាតិហ្នឹងគឺអញ្ចឹងបើញោមមិនយល់កន្លែងហ្នឹងអាត្មាឧបមាតូចមួយតាមការស្ដាប់ឲ្យតាន់ណាឧបមាថាដូចញោមការញោមអាយុនៅ5ឆ្នាំ6ឆ្នាំញោមធ្លាប់ឆ្លោះមួយអ្នកចិត្តខាងឬថាការញោមអាយុ10ឆ្នាំមុនណាញោមធ្លាប់មានរឿងរ៉ាវជាមួយអ្នកចិត្តខាងក្តៅខាយខ្លាំងណាពេលនោះយើងតបតទៅគេបានពួកគេវាធំជាងគេវាក្រាន់បើជាងប៉ុន្តែយើងឈឺចិត្តខ្លាំងណាគុំទុកញោមដល់ពេលយើងសោកសឹកបានវាចេះផ្លិចផ្លិចទៅអាថាយ៉ាងចុះផ្លិចទៅរោគស៊ីទៅធ្វើការទៅរៀនសូត្រទៅជីវិតប្រែប្រួលតណេះតណោះតណេះតណោះថ្ងៃក្រោយមក10 20ឆ្នាំក្រោយស្មានតែវាផ្លិច10 20ឆ្នាំក្រោយខ្លួនឯងរៀងក្រាន់បាល់សោះប្រទេសបុគ្គលនឹងម្ដងទៀតប្រទេសបុគ្គលនឹងម្ដងទៀតក្រាន់ឃើញមុខខ្ញុំឃើញទាំងវើបន្តិចនឹកឃើញរឿងចាស់បងដល់ម៉ោងត្រូវសងសឹកនំយល់អារបៀបហ្នឹងដែរបើតបីវាបន្សាបទៅវារងាប់វាមិនដាច់ឯងបើថាវារងាប់ទៅមកមកសន្ទុះធំក៏ដោយប៉ុន្តែគំនុំដែលបានចងទុកវាត្រូវផុសឡើងសាថ្មីລະវិបបែបនឹងខ្ញុំລະវិបបែបហ្នឹងហើយអារបៀបបែបហ្នឹងបើទោះបីឆ្លងជាតិក៏ដោយងាប់ទៅកើតផ្សេងក៏ដោយក៏នៅតែមានអានឹងទៀតរឿងគំនុំហ្នឹងគឺអញ្ចឹងខ្ញុំមានគំនុំជាមួយនារាអញ្ចឹងមិនទាន់បានដោះស្រាយណាចងដោយកោធៈចងដោយគំនុំຕົកអញ្ចឹងចងកំផឹងຕົករហូតដល់ថ្ងៃងាប់អញ្ចឹងកំណើតជាតិក្រោយទៅបើសិនបើប្រទះជាមួយបុគ្គលនឹងថែមទៀតគ្រាន់តែឃើញមុខគ្នាហ្នឹងនាំឲ្យក្តៅហ្មងខ្ញុំខ្ញុំដែរលឺអ្នកខ្លះនិយាយថាទេបុគ្គលហ្នឹងខ្ញុំដូចមិនដែរឃើញពីមុនប៉ុន្តែឃើញដូចជាស្អប់មិញហ្នឹងដូចចេះតែមានហេតុអីស្អប់ដូចតែមិនដឹងអាគាត់ហ្នឹងឯងឃើញដូចចេះតែក្តៅហ្មងដល់ពេលយកក្នុងផ្នែករបស់យើងចេះសម្លឹងចាំមើលឲ្យតែមានកំហុសលម្អមអញប្រារូបជារឿងរស់រឿងហ្មងខ្ញុំធ្លាប់ទេខ្ញុំធ្លាប់លឺមនុស្សនិយាយយ៉ាងទេបើមិនធ្លាប់ខ្លួនឯងធ្លាប់លឺគេនិយាយយ៉ាងណាទេខ្ញុំដូចមិនដែរឃើញមុខអ្នកដឹងតែស្គាល់នេះប៉ុន្តែឃើញដូចក្តៅហ្មងដូចមិនដឹងឃើញស្អប់យកបាទមិនមែនអត់ហេតុទេណាខ្ញុំដែលយើងចំណាំថាតែខ្ញុំបើកទូរស័ព្ទមើលទៅម្នាក់ហ្នឹងតែស្គាល់ប៉ុន្តែគាត់ឃើញនិយាយឃើញមុខឃើញមុខដូចស្អប់យកតែហ្មងណាអាបែបហ្នឹងមិនមែនអត់ហេតុទេសិតតែមានហេតុប្រារព្ធរុញច្រានមកពីក្រោយខ្នងគ្រាន់ថាយើងមិនដឹងពីដំណើរដើមតរបស់វាតែប៉ុណ្ណោះមិនមែនបុគ្គលម្នាក់គ្រាន់តែលេខឃើញមុខមិនទាន់ស្គាល់ពីចិត្តគំនិតគ្រាន់តែឃើញឆ្កោងតិចទូរស័ព្ទស្អប់យកមកទៅហឹងឡើងមានកម្លាំងបែបហ្នឹងមិនមែនអត់ហេតុទេវាសាររើខ្ញុំវាសាររើវិសារើចិត្តស្អប់ខ្ញុំស្គាល់សាសារើចិត្តស្អប់អត់ចិត្តស្អប់ដែលធ្លាប់មានមកកប់ទុកម្ដងណាដល់វាវិផុសឡើងសាថ្មីវាមានកម្លាំងចាស់រុញច្រានវិសារើចិត្តស្អប់អមនុស្សមួយក្បាលហ្នឹងណាគាត់ជាយក្សប្រភេទសត្វមកពួកហ្នឹងមានឈ្មោះថាយក្សយើងហៅឈ្មោះថាអីហៅទៅប៉ុន្តែនៅក្នុងពុទ្ធសាសនាលោកឲ្យឈ្មោះពួកហ្នឹងថាយក្សគាត់ធ្លាប់មានរឿងរ៉ាវជាមួយនឹងកុមារហ្នឹងកាលកុមារហ្នឹងមិនទាន់កើតមិនទាន់ដឹងមុខណាមិនទាន់ឃើញមុខអត់ទាន់ផុសគំនុំទេខ្ញុំពួកយក្សហ្នឹងគាត់កើតមុនដល់ពេលកុមារហ្នឹងកើតមកខ្ញុំគិតមើលក្មេងអាយុ7ឆ្នាំតែដូចមិន7ឆ្នាំ7ថ្ងៃ7ឆ្នាំទេស្មានដូចភាំងតិចតែមិនកើតមកមិនទាន់បានប្រមាណផងសារ៉ាប់គាត់ថាគាត់ឃើញមុខដឹងថាកុមារហ្នឹងកាត់ដូចក្តៅយើងហ្មងណាខ្ញុំយកកន្លែងហ្នឹងមកគិតតិចមិញខ្ញុំដូចថ្មបានលើខាងដើមហ្នឹងវាអាចទៅរួចឯងដែលមនុស្សគ្មានធ្លាប់ប្រទះគ្នាសោះមិនធ្លាប់សមចិត្តស្អប់គ្នាសោះគ្រាន់តែឃើញមុខកុមារហ្នឹងសោះគ្នាធ្វើស្អី
ឯងនៅណាណោះស្រស់គាត់ដឹងរឿងគ្រាន់ឃើញសពក្តៅយកចងសម្លាប់បណ្ដោយអាគេគ្រប់គ្នាមិនកុំក្តៅមិនក្តៅអីកុមារហ្នឹងរបៀបអញ្ចឹងខ្ញុំការសន្សំចិត្តស្អប់បើទោះបីវាត្រូវកប់ទៅម្ដងអញ្ចឹងកាលណាមានហេតុនាំឲ្យស្អប់សារថ្មីវារើសារថ្មីបែបហ្នឹងគេគំនុំមិនចេះចប់ទេបើអ្នកទាំងពីរនឹងចងទៅចងមករត់ទៅវិញឆ្ងាយបើចងតែមួយខាងឆាប់រលត់បើចងតែមួយខាងឆាប់នឹងរលត់តែបើចងទាំងពីរខាងផងវិញណាមួយចងមួយមួយចងមួយអាពេលហ្នឹងអាចធ្វើបាបអញអញទ្រាំសិនណាតែមើលបានកាញ់តបទៅវិញស្រុកយើងរបៀបយ៉ាងនយោបាយដាច់ជាមួយសំស៊ីអញ្ចឹងអារឿងគាត់ដើម្បីបាក់ពួកដើម្បីគ្នាអីមិនប្រមាណទេបើរឿងផ្ទាល់ខ្លួនរបស់អ្នកទាំងពីរហ្នឹងមានទៀតអង្គុយគាត់ដៀមដាមគ្នាទេនយោបាយបែបគុំបុគ្គលមានពេលខ្លះទៅមិនតាក់ទងរឿងប្រយោជន៍ជាតិអីសោះប៉ុន្តែនិយាយដើមគ្នារឿងគ្រួសាររឿងបង្អាប់រឿងបតោះអារឿងគំនុំហើយរបៀបបែបហ្នឹងពេលដែលគាត់ចាស់កំផឹងដល់គ្នាទៅមកទៅមកមានអាលីតែគាត់ពីរនាក់ហ្នឹងទេអាលីស្រុកហ្នឹងអាលីពួកយើងនេះបើថាគាត់ឆ្លោះគ្នាព្រោះដើម្បីប្រយោជន៍ជាតិណាឆ្លោះឬថាប្រយោជន៍បាក់ទៅចោះវារឿងក្រាន់មើលបន្តិចប៉ុន្តែមានពេលខ្លះតាក់ទងរឿងគំនុំតខ្លួនទាំងពីរហ្នឹងដល់ពេលយើងមានពេលខ្លះខ្ញុំដែរតាមស្ដាប់គាត់ដែរគាត់និយាយគ្នារឿងគ្រួសាររឿងកឡុកអលៀតចានឆ្នាំងរឿងអាម៉ាស់រឿងគេខ្មាស់ហែកទៅហែកមកណាអានោះទៅមកខ្ញុំអាធွားទៅមកមិនចេះចប់ទេហើយដល់ពេលអ្នកទាំងពីរនោះចេះទៅចេះមកទៅវាងក់អាកូនចាក់កូនព្រាបណាឥឡូវក៏និយាយរឿងគាត់ថ្មក្រាន់លើកឲ្យខ្ញុំបានឃើញតួយ៉ាងឲ្យថាវាមានរឿងគំនុំផ្ទាល់ខ្លួនហើយបើក្មេងៗក្រោយហ្នឹងណាសំអារិភាពនឹងគ្នាណាឧទាហរណ៍ថាក្មេងពីរអ្នកសំអារិភាពនឹងគ្នារឿងបោករឿងផ្ទាល់ខ្លួនទេប៉ុន្តែពេលថ្ងៃណាមួយវាចូលក្នុងបាក់ផ្សេងគ្នាអញ្ចឹងចាំមើលពួកហ្នឹងវាទុកកលេសវាមិនបានវាយករឿងផ្ទាល់ខ្លួនរបស់វានឹងឆ្លោះក្នុងនាមឲ្យបាក់ឲ្យពួកមានពេលខ្លះទៅថាឆ្លោះដើម្បីការពារពួកបាក់ដើម្បីអញ្ចឹងប៉ុន្តែរឿងបុគ្គលទេវាយកបាក់វាអស់បាក់ទៅតាមអាហ្នឹងខូចមនុស្សហ្មងខូចប្រទេសហ្មងមានពេលខ្លះរឿងគំនុំទេបានដើម្បីរឿងគំនុំផ្លូវចិត្តតែបាត់ដើម្បីលាក់បាំងកលេសរបស់ខ្លួនស្រ័យថាឆ្លោះដើម្បីបាក់ឆ្លោះដើម្បីការពារពួកឆ្លោះដើម្បីការពារកូនចៅដើម្បីប្រយោជន៍រួមមិនមែននេះរឿងបុគ្គលអាហ្នឹងអញ្ចឹងណាក្មេងៗពីរអ្នកអូតក្មេងពីរអ្នកសមរិទ្ធភាពគ្នាអញ្ចឹងថ្ងៃក្រោយទៅវាឈរក្នុងបាក់ផ្សេងគ្នាតែវាទុបកលេសរបស់វាមិនបានវាឆ្លោះគ្នាតំណាងឲ្យបាក់ឆ្លោះនេះប៉ុនរឿងរបស់វាទេអញ្ចឹងអញ្ញុំស្រុកយើងប្រកាន់ញោមបែបហ្នឹងអាលីខ្លាំងមកនិយាយតទៀតថាកុមារម្នាក់ហ្នឹងគាត់ត្រាយកផ្លៃរិសាគាត់នឹងមកចាប់ឧបកិលកកម្មប៉ុន្តែឧបកិលកកម្មវាអាចបញ្ជាបានដែរប្រសិនបើយើងបញ្ចូលស្អីទៅគេហៅថាវិធីធ្វើឲ្យខ្វៀងយំបើវាត្រូវមកអញ្ចឹងយើងខ្វៀងវាសិនយើងបញ្ចូលស្អីទៅជំនួសដើម្បីរុញវាទៅខ្វៀងសិនមិនមែនឲ្យវារលុបទេញោមកម្មដែលបុគ្គលបានសាងឲ្យបើមិនបានសោយទេគឺមិនចប់ទេលុះតែអ្នកឯងត្រាស់ដឹងបានជាហោសិកម្មបើតាមបានត្រាស់ដឹងឯងគ្រាន់តែធ្វើឲ្យខ្វៀងខ្វៀងខ្ញុំយល់ដែររបៀបដូចថារបស់ស្អីមកប្រឹងបុកយើងអញ្ចឹងយើងច្រានវាទៅសិនអញ្ចឹងប៉ុន្តែវាត្រូវមកទេអាសត្វហ្នឹងវាត្រូវមករហូតមកតតបុកយើងតបានប៉ុន្តែបើយើងឆ្លាតយើងឆ្លៀសយើងស្គាល់វិធីយើងអាចច្រានវាទៅមកគ្រាមកគ្រាខ្ញុំយល់ដែរវាមករឿយរឿយប៉ុន្តែដល់ពេលយើងឆ្លៀសយើងប្រយ័ត្នយើងច្រានវាទៅមកគ្រាមកគ្រាដើម្បីបន្តការរស់នៅរបស់យើងដើម្បីកុំឲ្យរំខានយើងបែបហ្នឹងបានប៉ុន្តែឲ្យវាដាច់ទៅតែមកបានឧបកិលកកម្មត្រូវឲ្យផលដូចកុមារហ្នឹងគាត់ហ្នឹងត្រូវងាប់កាលបើគាត់អាយុតែបាន7ថ្ងៃឬថា7ឆ្នាំហ្នឹងប៉ុន្តែដោយអំណាច
ពុទ្ធព្រះអង្គចូលជួយចូលអន្តរាគមន៍ណាតើវិធីចូលជួយនឹងចូលយ៉ាងម៉េចព្រះអង្គយល់ព្រះអង្គយល់ការព្រះអង្គបានបញ្ជូនភិក្ខុឲ្យទៅស្វាតជ័យធរ7អង្គ8អង្គពាត់ផ្ទះនឹងរាល់ថ្ងៃម្យ៉ាងម្ចាស់ផ្ទះគេមុនផងដល់ពេលព្រះអង្គអនុគ្រោះកុមារនោះព្រះអង្គឲ្យភិក្ខុសងទៅសូត្របរិទ្ធសូត្រអីមិនដឹងទេច្រើនណាដោសូត្រហូតដាក់ភិក្ខុនេះចូលភិក្ខុនេះដោភិក្ខុនេះចូលភិក្ខុនេះទៅដោម៉ោងគ្នា7ថ្ងៃហ្នឹងມັນឲ្យដាច់ចំលែងធម៌ទេព្រោះព្រះអង្គបានដឹងថាពេលដែលភិក្ខុទៅសូត្រធម៌ម្ដងម្ដងពួកទេវតាទាំងឡាយនឹងមានស័ក្តិធំទៅផងបើតើលោកយើងឥឡូវទៅសូត្រធម៌មានទេវតាណាគេទៅទៅព្រោះយើងអត់គុណធម៌នោះម្យ៉ាងទៅសូត្ររលួយសូត្រដាក់បដាសាគេសូត្របដិញ្ញគេអញ្ចឹងមានណាគេរវល់ឯងទេប៉ុន្តែភិក្ខុសម័យមុនសក់ព្រះរហនដល់ពេលលោកទៅសូត្រម្ដងម្ដងទេវតាគ្រប់ចូលទៅស្ដាប់ដល់ពេលអញ្ចឹងទេវតាវាចូលទៅច្រើនទៅច្រើនទៅព្រះអង្គដឹងថាកាលណាទេវតាស័ក្តិធំចូលមកច្រើនអមនុស្សនោះវាមានឋានៈទៀតចូលមកចុះទៅខ្ញុំរបៀបដូចមន្ត្រីស័ក្តិខ្ពស់ចូលមកប្រជុំមកបើកស្អីវេទិកាក្នុងស្រុកយើងអញ្ចឹងណាដល់ពេលអញ្ចឹងអាកូនចៅក៏ពេកកប៉ុកទាំងឡាយលួចអង្គលួចចានលួចឆ្នាំងនោះវាគ្រាន់ដឹងថាអ្នកធំមកវាមាននៅចិត្តទេវារត់អញ្ចឹងខ្ញុំឬថាបើវាចង់ចូលទៅក៏ចូលមកចុះដែរព្រោះមន្ត្រីវាមានលំដាប់របស់វាឯងក៏ពេកកប៉ុកចូលមកចុះទេអមនុស្សនោះជាអមនុស្សក៏ពេកកប៉ុកលំដាប់ទៀតដល់ពេលពួកស្ដេចទេវតាដែលជាអ្នកឃុំក្រងរបស់ខ្លួនឯងឋានៈលើខ្លួនឯងនឹងមកច្រើនទៅច្រើនទៅវាចូលមកចុះវាខ្វៀងហើយព្រះអង្គប្រើវិធីនឹងឲ្យខ្វៀងរហូតដល់7ថ្ងៃពួកព្រះអង្គដឹងថាអំណាចរបស់អមនុស្សនឹងមានត្រឹមតែប៉ុណ្្នឹងទេផុតតែ7ថ្ងៃហ្នឹងត្រូវបានឃុំក្រងដោយស្ដេចទេវតាគាត់មានឱកាសតែ7ថ្ងៃហ្នឹងទេព្រះអង្គបានដឹងដំណើររឿងនឹងច្បាស់លាស់ក៏ព្រោះតែព្រះអង្គបានដឹងដំណើររឿងនឹងបានព្រះអង្គបញ្ជូនវិខុទៅដើម្បីឲ្យអមនុស្សនឹងខ្វៀងបាន7ថ្ងៃខ្ញុំតាមតាន់នេះ7ថ្ងៃនឹងចូលចុះទេវិខុនៅពេញនោះទេវតាស័ក្តិធំនៅពេញនោះខ្លួនឯងបានពីយ៉ាងណាមើលពីយ៉ាងណាហ៊ានចូលទេដល់ពេលផុត7ថ្ងៃគាត់ធ្វើទុកចិត្តថាអញទៅលេងរួយចាំលើក្រោយវាចាំលើក្រោយណាវាចាំលើក្រោយក៏ខ្វៀងបាត់ទៅខ្វៀងទៅសិនកុមារនោះក៏មានអាយុវែងលើសពីថ្ងៃដែលត្រូវងាប់ខ្ញុំយល់ហើយបើកុំមានអ្នកចូលអន្តរាគមកូននឹងត្រូវងាប់ប៉ុន្តែដល់ពេលមានវិខុចូលទៅអន្តរាគមអមនុស្សនឹងវាធ្វើអីបានខ្វៀង7ថ្ងៃទៅក៏វារស់អាកលៃហ្នឹងកុំឲ្យយល់ច្រឡំថាការសូត្របរិទ្ធហ្នឹងបលីសូត្រប្រើទៅមនុស្សចិត្តនឹងងាប់ថាបើចូលទៅថាអាយុវែងឡើងវិញទៅកែប្រែសុខភាពទៅកែប្រែចិត្តគំនិតបើចូលរបៀបដូចបារមីអាយុត្រូវខ្លីថាឡើងទៅវិញវាមិនយ៉ាងទេណាញោមបលីសូត្រឲ្យក្រៅនេះធម្មជាតិវាមិនអាចទៅយ៉ាងបានទេយើងសោតកោនេះសោតថាថៃបានអ្នកនោះកើតរោគកាពះពវៀនឧធណាហើយសពតើជាអាយុវែងដោយសារបលីសោតមកពីក្រៅវាមិនអាចទេបើយើងនិយាយថាធ្វើចិត្តនឹងស្រស់ខ្លាបើរោគបើសមុតឋាននៃរោគកើតពីចិត្តតបអមលអានឹងវាអាចជួយបានមែនមានពេលខ្លះទៅការស្ដាប់ធម៌ការស្ដាប់បរិទ្ធនោះវាជួយចិត្តផុសរផងឡើងវិញវាជួយឲ្យបដិញ្ញាអភិបស្ពឹកការកឹកខុសតំណងពរោពួកខ្លះកើតចេញពីការកឹកខុសតំណងដោយនៅវិបត្តិស្នេហាវិបត្តិលុយកាក់កឹកច្រើនខុសតំណងធ្វើទុកចិត្តខុសតំណងក៏ជាហេតុនាំឲ្យការរោគដែរអូខេប្រសិនបើរោគកើតចេញពីការធ្វើទុកក្នុងចិត្តខុសតំណងបរិទ្ធអាចជួយបានសោតទៅធ្វើឲ្យចិត្តស្រស់ថ្លាវាបដិញ្ញអាចចិត្តតបអមលអស់ហ្នឹងទៅវាជួយព្យាបាលរោគខ្លះរោគតបអមលរោគស្ពឹករោគឈឺក្បាលលោកវល់បុកឃើញទេប៉ុន្តែបើរោគកើតចេញពីអាហារសមុតឋានរបស់វាកើតចេញពីអាហារសីហាគីមីរោគកើតចេញពីការដួលបុកឡានបំម៉ូតូរោគកើតចេញពីការឆ្លងដោយកូវីដអីចឹង
អេតមហារិទ្ធរោគកើតចេញពីស្អីអាវុធគេបាញ់គេផ្ទុះមកលើរោគកើតចេញពីស្អីទៅរោគកើតចេញពីសុខភាពអន់ថយស៊ីមគ្រប់គ្រាន់រោគកើតចេញពីការបដែតបដោយអត់ព្យាបាលរោគរោគតូចទៅជារោគធំការចេញពីអាកាសធាតុក្តៅត្រជាក់សូត្របល័យសូត្រកោកកោកទៅពីក្រៅវាជួយស្អីវាពេលដែលញោមកើតរោគហើយរត់រោពេទ្យកុំចេះរត់រោលោកសូត្រធម៌នេះកន្លែងនេះញ៉ៃនឹងនិយាយគិតទៅហ្នឹងបើញោមដឹងច្បាស់ថាខ្ញុំកណាខ្ញុំកណាដឹងថារោគហ្នឹងមិនមែនកើតព្រោះអាហារទេយើងច្បាស់ណាខ្ញុំកណាមិនមែនរោគកើតព្រោះអាហារទេមិនមែនកើតព្រោះបបប៉ះពីស្អីទេមិនមែនដូចដូចខ្លួនឯងថាហ្នឹងទេប៉ុន្តែខ្ញុំកណាតបប្រមោផ្លូវចិត្តដឹងថារោគហ្នឹងគឺរោគកើតចេញពីការមិនឆ្លាស់ចិត្តហ្នឹងត្បងអាហ្នឹងអូខេអាចរត់រោលោកពេលណាលោកសូត្របរិទ្ធលោកសំដែងធោះឲ្យស្ដាប់ទៅដោយប្រធារាអង្គពន្យាមគិរីមាននុនអញ្ចឹងណាសម័យព្រះមានអង្គនោះឈ្មោះគិរីមាននុនលោកនឹងកើតរោគដោយសារសមុទ្ឋានចិត្តរបស់លោកល្អលោកដេកងើបរួចអញ្ចឹងឈឺច្រើនដល់ពេលព្រះសាមពុទ្ធព្រះអង្គដាក់សមុទ្ឋានរោគព្រះអង្គបញ្ជូនប្រមោកលៀនឲ្យទៅសូត្រដល់ពេលមោកលៀនលោកអេមែនប្រមោកលៀនប្រធារាពន្យាមអណ្ណស្មាទោសដល់ពេលឲ្យប្រមោកព្រះធារាពន្យាមអណ្ណទៅសូត្រលោកសូត្រស្អីលោកសូត្រពិភពចាំងកែ7សតិសម្ពោឆង្គៈវិរិយៈសម្ពោឆង្គៈបៃតិសម្ពោឆង្គៈបសុទ្ធិសម្ពោឆង្គៈសមាធិសម្ពោឆង្គៈឯណានៃរៀបរាប់រឿងកាយនឹងជាຕົកជាស្អីគួរស្អប់គួរខ្ពើមនិយាយរឿងចាំងចាំងទៅវាធ្វើឲ្យលោកនឹងដោះការគិតច្រើនដោះការចុចចពាក់ទៅវាទៅជាឆ្លាស់ចិត្តទៅជារោគទៅអញ្ចឹងខ្ញុំអាបែបហ្នឹងអត្តពលបរិទ្ធយើងនិយាយចឹងថាអូបរិទ្ធមិនធម្មតាណោះគ្រាន់តែលោកសូត្របល័យបល័យសោះថាព្យាបាលរោគបានអូវាហេតុអីព្យាបាលបានបើសមុទ្ធឋានរោគការចេញពីចិត្តហ្នឹងដល់ពេលការស្ដាប់ធម៌វាជួយចិត្តអញ្ចឹងឬអីមិនជាអញ្ចឹងខ្ញុំឬថារោគហ្នឹងការចេញពីអមនុស្សអមនុស្សបៀតបៀនចិត្តធ្វើឲ្យចិត្តកង្វល់ធ្វើឲ្យភ័យផិតឬអីមិនបានបើដល់ពេលរោគដូចកាពះពវៀនរោគការចេញអំពីអត្តពលគ្រឿងពលសង្គមរោគការចេញពីភាពក្រីក្រខ្វះបុកខ្វះក្រោយអញ្ចឹងដល់ពេលញោមដឹងពីសមុទ្ធឋានរោគយ៉ាងច្បាស់លាស់ដោយញោមសៀហាគីមីការោគកាពះពវៀនញោមរត់រោគរោគរឿងអីវិញហ៎ការោគមហារិទ្ធទៅរោគគ្រូអាគ្រូរ៉េ7ភាសានោះវាចេះតែបោកយកទៅលុយនោះញោមទៅជាស្អីឈួតទៅអីទៅរោគលោកក៏ជួយបានដែរញោមកំថាមកពីខ្ញុំកណាទៅរោគលោកស្រោចទឹកលោកកាពេកប៉ុកបែបវាប៉កែមិនប៉កែបើឡៃទៅរោគដាច់សិនដាច់លោកលោកដាច់កែលោកប៉កែមានទេញោមទឹកពីងនៅទឹកពីងអញ្ចឹងញោមទឹកពីងណាដោយទៅទឹកពីងណាដែរអញ្ចឹងណាមានពាក្យមួយគេនិយាយចំអកតាតាណាក៏ដោយតាតាណាយាយណាក៏ដោយតាយាយណាហ្នឹងគេនិយាយលេងថាទឹកពីងណាក៏ដោយទឹកពីងណាដែរទឹកពីងដោះដាច់ស្ងដីទឹកពីងដោះចាតិកាដីទឹកពីងគ្រូសោកដីទឹកពីងរបស់លោកដេនេះដោយតែគ្នាទេទឹកពីងផ្ទះយោមដោយតែទឹកពីងលោកលោកមានបូមពីប្អិនណាអ្នកនៅពេញបូមពីឆោតអីយ៉ាងញោមងូចអស់ប្រមាណផ្ទាល់ផឹកអស់ប្រមាណផ្ទាល់ក៏មិនជាដែរតែអាត្មានិយាយលេងរឿងមួយចុះអាត្មានៅពីតូចឆោតដែរកាលមិនមិនទាន់យល់ការស្អីនោះនៅក្នុងស្រុកអាត្មាហ្នឹងបើវងកញ្ចក់ណាមកវិញបើវងកញ្ចក់នៅក្នុងស្រុកអាត្មាហ្នឹងគេមានកម្មវិធីដាអ្នកតាគេមានជំនឿថាទេវតាមួយនៅចុងភូមិដែលគេធ្វើតូបឲ្យហ្នឹងគេហៅថាអ្នកតាបើតែទេវតាគេយល់ថាអញ្ចឹងហើយគាត់នឹងជួយប្រាប់ទឹកភ្លៀងជួយប្រាប់រដូវដល់ពេលដល់រដូវដល់ពេលវេលារបស់គេគេមានការចូលរូបដែលហើយក៏មានព្រឹទ្ធាចារ្យម្នាក់ហ្នឹងគាត់តំណាងអ្នកចូលរូបគាត់រំគាត់ញាក់គាត់ស្អីទៅតំណាងទេវតាចូលហើយអ្នកផ្សេងផ្សេងហ្នឹងយកនំយកនេះយកនោះទៅសែន
ញោមស្រីថ្មាគាត់ធ្វើនំបែងហើយឯងនៅក្មេងយកនំបែងហ្នឹងទៅថ្វាយអ្នកតាដល់ពេលយើងយកនំបែងហ្នឹងទៅដាក់កន្លែងថ្វាយអ្នកតាហ្នឹងកន្លែងគេប្រារព្ធកម្មវិធីហ្នឹងមានយាយមានតាឯនៅហ្នឹងតាម្នាក់ដែលតំណាងថាអ្នកតាចូលហ្នឹងណាគាត់មានកម្មាជូតក្បាលអញ្ចឹងហើយគាត់រំអញ្ញាអញ្ញូគាត់និយាយភាសាអីទេស្ដាប់បានទេគាត់គិតតែពីរួមគាត់តែឲ្យញាក់ញ័រទៅគាត់មានធុំបដាយគាត់កោទឹកផ្ដិលអញ្ចឹងដល់ពេលយើងយកទឹកមកផ្ដិលឲ្យគាត់អាត្មាមានជំនឿដែរខ្ញុំយល់ដែរនោះយកទឹកមកផ្ដិលពីផ្ទះទៅទឹកហ្នឹងមិនកពុបធម្មតាណាយកពីផ្ទះវិចទៅទៅឲ្យគាត់កោឲ្យមនុស្សបច្ច័នគ្នាគាត់កោឲ្យបន្តិចទៅអ្នកនេះកោឲ្យបន្តិចអ្នកនោះឯងគ្រាន់តែកោឲ្យគាត់កោឲ្យនិយាយពីសុខចិត្តយកមកផឹកផងងុយផងស្រោចលើក្បាលផងផឹកផងគាត់ថាវាវិជារោគដល់ពេលជឿក្នុងរឿងនោះវាសុខចិត្តមួយយ៉ាងដែរខ្ញុំវាជឿថាចាប់ពីថ្ងៃនេះអញគ្មានជារោគទេអ្នកតាជួយហើយវាគ្រាន់ឲ្យសុខចិត្តនោះក៏ហកខ្ញុំក៏ហកខ្លួនឯងមានពេលខ្លះការកក់ខ្លួនឯងទេខ្ញុំបោកសំការកក់ខ្លួនឯងទេដល់ខ្ញុំទៅឲ្យលោកស្រោចទឹកខ្ញុំជិះកង់ខែប្រាំងកពស់ក្តៅស្អុះហើយយល់ថាខ្លួនឯងវាឧបទ្រពលោកមិនអាចជួយបានជឿជាក់អញ្ចឹងដល់ពេលវាសំខ្លួនឯងវាក្តៅស្អុះខែប្រាំងផងទៅអង្គុយស្រ័យស្រ័យលោកស្រោចទឹកឲ្យទៅអាចទៅតាមកែអាវអញ្ចឹងខែងុយក្តៅម៉ោង1ម៉ោង2ដល់ពេលស្រោចទឹកឲ្យស្រាច់ស្រាញ់បាក់អង្គីអីវាមិនត្រាក់ស្រួលបោកហេតុបោកផលទៅផ្សំពីនេះពីនោះបន្តិចបន្តួចទៅក៏សុបាយចិត្តទៅថាអូអញប៉កែមិនវៃកាមតងុយដូចល្អេះល្អោះអាចមិនជួយស្អុះនោះវាមិនល្អេះល្អោះខែប្រាំងផងដល់ពេលទៅឲ្យលោកស្រោចស្រាប់ស្រាប់វាមិនស្រួលខ្លួនវាសំយើងដាក់ចិត្តថាវាព្យាបាលអីបានទៀតនោះបោកផ្សំនេះក៏ងប់ក្នុងរឿងនឹងទៅថ្ងៃក្រោយទៅទៀតថ្ងៃក្រោយទៅទៀតដល់ទៅលើក្រោយការរោគកាពះពវៀនអត់រត់រពេតងាប់ឯឆ្លាស់ទៅត្រូវទឹកទៅនឹងងងចង់អញ្ចឹងត្រូវស្គាល់សមុតឋានរោគមានតែពីរទេដែលគួររត់រពរិតអាចជួយបានពេលខ្លះតាកតើនឹងរឿងអមនុស្សផ្លូវអារម្មណ៍ហើយនឹងតាកតើរឿងចិត្តមិនសុបាយញោមពេលណាចិត្តញោមមិនសុបាយរឿងតបប្រមល់អញ្ចឹងឲ្យមុនលោកសុបរិតចាស់បើញោមថាអេដឹកគុណសុបរិតនេះគណៈស្ដាប់បានហ្នឹងមិនសុបាយចិត្តកើតអញ្ចឹងមុនលោកម្ដាយធေါ်វិញអាចជួយបានណាជួយព្យាបាលរោគបានណាឬថាបើញោមសង្ស័យថាដូចមកវាអមនុស្សទេនេះតាមតែអញដឹងហ្នឹងដូចមិនទេដូចសើស្រួលខ្លួនសោះបើញោមច្បាស់លាស់ថាសមុតឋាននៃរោគនោះមកពីអាពេលហ្នឹងរត់រោបរិទ្ធបានណាឬថាមុនលោកម្ដាយធေါ်បើយល់អីបានអាចជួយបានបាទបើច្បាស់លាស់ណាថាអញទិញអញនៅពេញស៊ីតាហាគេមីប្រហែលជាកាពះពវៀនហ្មងទៅរ៉ពេតនឹងស្ដាប់បានណាយកទៅលោកយ៉ាត់ងប់យ៉ាត់តៃហោងបើថារោគនឹងកើតចេញពីការបុកប៉ះពីអញ្ចឹងណាយប់មិញផឹកស្រាជ្រុលទៅមកវិញទៅដាក់បុកបកគោលភ្លើងអញ្ចឹងទៅមុតដែកច្រែអញ្ចឹងទៅរ៉ពេតយ៉ាត់ងប់យ៉ាត់កើតរោគពេតទៅណោះបើមកពីអាកាសធាតុឬថាមកពីអត្តពលសង្គមជាតិពលជាតិសង្គមច្រើនពេកមកពីរោគចិនបកកើតឬថាមកពីចិនកូវីដកូអីអញ្ចឹងទៅរ៉ពេតតាហ៊ានរត់រោលោកក្រែងលោបានខ្លាហ្នឹងទៅងាប់ហើយអត់មានបានខ្លាទេអត់ដោយព្រោះសម្បត្តិឋានខុសគ្នាណាញោមហើយកំចៅថាបរិទ្ធអត្តពលណាគេរីមាននុនពិខោដែលលោកមិនសប្បាយចិត្តព្រះអនុនលោកសោតពីនេះពីនោះលោកជាហើយអាត្មាបានប្រាប់ឯតាថាលោកការរោគព្រោះអីព្រោះចិត្តលោកមានមន្ទិលនៅពេលព្រះអនុនទៅពយល់ទៅទៅតាមពាក្យព្រះទៅវិជ្រះមន្ទិលក៏ជាទៅញោមយល់ទេទៅដូចមនុស្សអស់កម្លាំងចិត្តអញ្ចឹងណាតែបើយើងទៅមណាមួយបកកែចិត្តសាស្ត្រទៅពយាយពយលខ្ញុំដែរឃើញអ្នកកើតរោគហើយរត់ទៅរោគពេទ្យផ្នែកចិត្តវិទ្យាអត់
រោគពួកខ្លះវាមិនមែនកើតចេញពីកាយទេបានវាកើតចេញពីចិត្តបារតក៏អាចជួយបានដែរចង់ចង់ក៏ហើយដល់ពេលយើងកើតរោគកាពះពវៀនកើតរោគភិស័យដែលអាត្មាប្រាប់កើតពីអាកាសធាតុអូតុបរិណាមជាអាពាធាបរិណាសម្យអាវិសម្យបរិណាមជាអាពាធារោគកើតចេញពីការប្រើប្រាស់អរិយបណ្ឌស្មារដោយអ្នកដេរោងចាក់អញ្ចឹងគាត់អង្គុយច្រើនពេកគាត់ការរោគឬដោបបាទយ៉ាងយ៉ាងមានពេទ្យទេណាខ្ញុំដេកច្រើនអង្គុយអង្គុយច្រើនអញ្ចឹងដេកឈរច្រើនពេកការងារខ្លះដល់ទៅឈរការងារខ្លះអង្គុយមិនបានឈរការងារខ្លះមានពេលខ្លះទៅមិនធ្វើការងារតែបានដេកច្រើនពេកក៏ឈឺឃើញអត់អាហ្នឹងក៏ជាហេតុនាំឲ្យកើតរោគសេហាខុសតណ្ដោកើតផ្សំដោយជាតិពុលកើតរោគជាតិពុលមកពីសង្គមខាងក្រៅកើតរោគអាពួកអស់ហ្នឹងកំរត់រអបរិបប្រយ័ត្នងាប់កុំថាឲ្យមកពីលោកអត់ទៅប្រកែលោកណាក៏ដោយកុំប្រកែដែរងាប់ហើយយ៉ាងណាយំហើយបើញោមថាងបើបានជាជឿហើយជឿលោកវិញកុំនិយាយតែរឿងជឿលោកខ្ញុំជឿណាក៏ដោយអោតែខុសហេតុវាមិនហ្នឹងខ្ញុំត្រុតទៅកន្លែងនេះមិនប្រកែមកវិញមិនប្រកែហើយអន់ពេកដល់បារមីទៀតវាមិនមែនមកបារមីមកវិញខុសហេតុអត់ជាទេអញ្ចឹងខ្ញុំនឹងទៅរត់រប៉ែតត្រូវរត់រប៉ែតបាទប្រពន្ធព្រះអង្គរត់រប៉ែតដែរហ្នឹងក្នុងសម័យព្រះមានប៉ែតមួយឈ្មោះជីវកោមារភ័ត្រពេលដែលព្រះអង្គមុតជើងព្រះអង្គមានរោគប្រាត់ស្អីទេវតតមៀលថ្មលើនោះមិនប៉ែតមុតជើងឈាមជើងពងជើងទឹកសោតប្រាត់តែមិនឲ្យប៉ែតវាឲ្យគិតមើលប្រពន្ធមិនរោគប៉ែតហើយឯងស្អីបាទប្រពន្ធរោគប៉ែតឯងមិនត្រូវលោកចឹងអញ្ចឹងកុំថាបរិទ្ធនឹងអត់មានអត្តពលមកពីខុសរឿងទេអាបបកូវីដមកនោះអូបច្ចេកអ្នកនរមានសុបរិទ្ធអាគេនិយាយបញ្យលហេតុផលថាគេមិនជ្រះខ្លាំងពាក្យព្រះថាគេមិនគ្រប់ត្រព្រះថាគេនឹងបួសហើយនឹងមិនលោកណាបួសហើយនឹងគឺថាមិនជ្រះខ្លាំងពាក្យព្រះហើយណាមិនស្អីគេជាអ្នកបួសមិនគ្រប់ព្រះថាអាពួកបបាក់ញ័យគ្នានឹងបានមកកញ្ញោពីកញ្ញោតាគេព្រួយពីរឿងអ្នកស្រុកនោះគេលោរត់រោបរិទ្ធទៅវាងាប់ទៅទាំងអស់គ្នាទៅណាបានតែគេប្រាប់ថារោគនោះមិនមែនកើតចេញអំពីសមុដ្ឋានពីអមនុស្សឬថាអំពីផ្លូវចិត្តទេរោគ COVID នោះគេពិសោធន៍គេប្រកាសក្តែងក្តែងណាវាកើតចេញពីណាហើយឯងមិនចេះតែរត់រោបរិទ្ធមិនមែនគេមិនជ្រះផ្លានឹងបរិទ្ធឯណាប៉ុន្តែគេប្រាប់បារម្ភផ្លៃអ្នកស្រុកនោះវារត់រោបរិទ្ធទៅវាប្រហែលក្នុងការប្រយ័ត្នសុខភាពបានតែគេឲ្យរត់រោបិយកុំអាចលើបរិទ្ធព្រោះវាមិនអាចទេឯងនៅតែក្តែងក្តែងក្តែងថាគេនឹងមិនជ្រះផ្លាបរិទ្ធនឹងពិបាកនិយាយគ្នាអញ្ចឹងអញ្ចឹងរឿងអាយុវឌ្ឍនៈកុមារហ្នឹងសម្រាប់ញោមអ្នកសួរអាត្មានិយាយញោមបានយល់ថាតាមពិតទៅគាត់នឹងត្រូវងាប់ដោយអំណាចឧបកិលកកម្មប៉ុន្តែប្រពន្ធចូលទៅបញ្ជាចូលទៅបញ្ជាបានមកគ្រាហើយគាត់ក៏រស់ដោយសារការចូលទៅបញ្ជានោះមិនមែនដោយសារបល័យលោកសោតនឹងទេខ្ញុំតាមតាន់ដែរមិនមែនដោយសារបល័យលោកសោតនោះទេខ្ញុំចេះតែមានស្អីបន្តិចតូចមុនលោកទៅសោតវិញគេលួអាយុវែងខ្ញុំអាចយកខ្លីទេនោះមានយោវែងស្អីហើយចុះបើមានសំណួរសួរថាចុះអាកម្មវិធីបន់ចម្រើនប្រជជនថាថាប្រទេសណាក៏គេមានដែរខ្ញុំអាវិធីបែបនោះគ្រាន់ឈ្មោះគ្រប់គ្នាវិធីលើកម្លាំងចិត្តបើពពួកអឺរ៉ុបទៅគេថា Happy Birthday to you ណាកូនគេម៉ែគេអញ្ចឹងប្តីប្រពន្ធគេអញ្ចឹងណាធ្វើការប្រចាំឆ្នាំហត់នឿយក្មេងៗរៀនសូត្រអញ្ចឹងគេលើកទឹកចិត្តវាដើម្បីវាមានកម្លាំងចិត្តតទៅព្រោះមនុស្សកាលណារស់នៅឯកោឯកាដូចនោះដូចម្នាក់ចូលមើលខ្ញុំដូចនិចនោះឯកោឯកាអញ្ចឹងទៅលោកអាចយកខ្លីណានិចដល់ពេលអញ្ចឹងវាតបមានអ្នកព័ត៌ជួយលើកទឹកចិត្តជួយរុញច្រានទៅ
វាចេះបន្តកម្លាំងចិត្តរស់វាចិត្តវាតកតងកាយដែរកាលណាចិត្តវាចេះតែងើបទេកាយក៏វាចេះទៅដែរខ្ញុំឃើញអ្នកខ្លះដែរបើទោះបីស្គមបើទោះបីមិនសូវមើលទៅមិនសូវមានកម្លាំងដែរប៉ុន្តែកម្លាំងចិត្តខ្លាំងដល់ពេលកម្លាំងចិត្តខ្លាំងកាយមិនសូវឈឺទេភាពចាក់ស្ដាយនេះខ្ញុំអាត្មានិយាយខ្លួនឯងសម្រាប់អាត្មាខ្ញុំមើលតែរូបទៅដឹងហើយខ្ញុំមើលតាម line នឹងរៀនក្រាន់បាលរបស់ខ្ញុំជួបផ្ទាល់ប្រហែលតាយល់ចាប់ទៅមានកម្លាំងប្រមាណទេរាងកាយនោះបន្តែដោយម្នាក់អត្តពលចិត្តជឿជាក់ខ្លួនឯងថាអញ្ចឹងដោយម្នាក់អត្តពលចិត្តអាត្មាមិនសូវមានរោគទេមកជីវិតរបស់អាត្មាមិនដែរមានរោគទេអានេះមិននិយាយប្រមាថទេណាថ្ងៃណាមួយវាគង់ទៅដល់ទេរឿងរោគបើតែតាំងពីតូចតាំងពីអើយមកដល់ឥឡូវនោះមិនដែរមានរោគទេដោយអំណាចអត្តពលចិត្តពេលណាចិត្តមានកម្លាំងខ្ញុំដូចខ្មោចងាប់អញ្ចឹងកោះឲ្យលើកឲ្យងើបសាថ្មីអញ្ចឹងមនុស្សដែលកំពុងតែដេកដួលអស់កម្លាំងខ្សោយតែបើចិត្តខ្លាំងក៏វាទៅមកសន្ទុះវាដែរអាហ្នឹងចង់បញ្យល់ថាចិត្តវារុញច្រានកាយកាយក៏វាតកតងចិត្តក៏ចិត្តក៏វាតកតងកាយព្រោះតែអញ្ចឹងបានជាជនជាតិអឺរ៉ុបហ្នឹងគេមានវិធីមួយគេហៅថាថ្ងៃបន់ខួបកំណើតរីរីថ្ងៃកំណើតគេមិនមែនត្រៃអនឯងអាយុច្រើនទេធម្មតាអាយុយើងចេះតែច្រើនទៅច្រើនទៅណាគេអបន្តែគេលើកម្លាំងចិត្តគេមានហុចនេះហុចនោះគេជុំគ្នាគេឲ្យបាយឲ្យទឹកគេជុកលៀងគេឲ្យនំខេកគេស្អីនោះដើម្បីឲ្យភាពកក់ក្ដៅទៅម្នាក់ទៀតនោះឲ្យគ្នាចេះតែបន្តកម្លាំងចិត្តរួចឲ្យវាមានភាពកក់ក្ដៅទៅចេះតែមានកម្លាំងចិត្តរៀនចេះតែមានកម្លាំងចិត្តនេះនោះណាអញ្ចឹងគេធ្វើឲ្យគ្នាទៅមកបែបហ្នឹងគេយល់ថាវាជួយបង្កើនអាយុមនុស្សអឺរ៉ុបក៏មានចិនក៏មានដែរដល់ថ្ងៃចូលស្នែមចិនគេគេមកឲ្យអាំងប៉ាវអញ្ចឹងម៉ែឪគេឲ្យអាំងប៉ាវទៅកូនកូនគេអ្នកមានឲ្យអាំងប៉ាវទៅម៉ែឪគេឲ្យមិត្តភក្តិគេគេឲ្យកម្មករគេលោដល់ចិនខ្លះគាត់មានលុយច្រើនគាត់ឲ្យដល់កម្មករគាត់ទៀតនោះថ្ងៃណាដល់សែនចិនអាកម្មករយើងខ្មែរហ្នឹងក៏បានអាំងប៉ាវគេដែរគេជួយរុញច្រានអ្នកក្បែរខាងសាច់ញាតិរបស់គេហ្នឹងឲ្យមានកម្លាំងចិត្តរស់តទៅឲ្យសុខចិត្តឲ្យកក់ក្ដៅគ្នានោះវិធីរបស់ចិនហៅឈ្មោះអីហៅទៅមិនដឹងទេថៃគេហៅត្រុតជីនម៉ែយើងហៅសែនចិននោះហើយដល់ពេលពួកអឺរ៉ុបគេហៅណូអែលហ៎ប៉ុនណូអែលហ៎ដល់ពេលខ្មែរយើងគេហៅថាវិធីចម្រើនបុជនគ្រូបង្រៀនគេអញ្ចឹងធ្វើប្រយោជន៍ដល់សិស្សច្រើនហ្នឹងទៅមិនគ្រូហ្នឹងចង់ងាប់ទេប៉ុន្តែកូនសិស្សហ្នឹងព្រោះដឹងគុណផងទៅប្រងជួសចង់លើកដង្កើងគ្រូផងទៅចង់ផ្ដល់ភាពកក់ក្ដៅដល់គ្រូផងទៅចង់ឆ្លៀតឱកាសជូននេះជូននោះផងទៅក៏និមន្តលោកគ្រូនឹងមកស្រោចទឹកច្បាច់ដៃច្បាច់ជើងជូនពោនេះនោះប្រគេននេះប្រគេននោះវាមិនខុសស្អីទេវាមិនមែនជាជំនឿអីទេអានឹងកន្លែងហ្នឹងបញ្ជាក់ដល់ពួកអ្នកល្ងើខ្លៅតិចអ្នកខ្លះនឹងឃើញគេប្រើរូបកម្មវិធីនឹងចំអកលោលើយថាវាតកតងជំនឿស្អីស្អីណារឿងអញរឿងអីណាអាយើងភ្នែកយើងតែតឡឹងគេទៅរឿងអក្រក់វាចេញតែអក្រក់នោះតែយើងស្រឡាញ់រកកន្លែងឆ្កោងក៏វាឃើញតែឆ្កោងនោះឯងខ្ញុំដូចដុំពេជ្រអញ្ចឹងណាបើសិនបើយើងស្រឡាញ់រកកន្លែងឆ្កោងយើងចោលថាដុំពេជ្រមានប្រយោជន៍អីស៊ីមកើតនោះដាក់ទៅស្លាកហ្នឹងម៉ែបើចេះតែរកកំហុសទៅឃើញយកបើឯងចង់ទៅបើឯងចង់រកកន្លែងចំណាញ់ដូចអាចមកដុំអញ្ចឹងអាគេស្អុយបាត់ចំបងវាស្រឡាញ់តែឃើញជីយកអីស្អុយអីអាចជីតាអញ្ចឹងណាកុំឲ្យវាវិយលការផងកន្លែងហ្នឹងកុំឲ្យយើងអកម៉ែយើងធ្វើដកគ្នាចោះមិនខុសទេគាត់ថាយើងធ្វើនឹងឲ្យមានហេតុផលផងមើលអញ្ចឹងបានជាគេធ្វើកម្មវិធីចម្រើនប្រជពដល់គ្រូអាចារ្យអញ្ចឹងឲ្យយើងដល់គ្រូអាចារ្យដល់បុគ្គលដែលខ្លួនឯងនឹងគោរពប្រតិបត្តិបូជាដល់ម៉ែដល់ឪកូនកូនខ្លះពេលថ្ងៃជុំគ្នាម្ដងម្ដងនាំគ្នាធ្វើ
កម្មវិធីចម្រើនប្រជជនដល់សាច់ញាតិរបស់ខ្លួនឯងអញ្ចឹងខ្ញុំគ្រាន់ថាមុននឹងយើងធ្វើឲ្យយល់ផងថាគេធ្វើរូបភើព្រោះហេតុអីហើយបំណងអីគេធ្វើឲ្យបែបណាបើខ្មែរយើងពីបុរាណគេហៅថាវិធីខាត់ប្រលឹងកាលណាគេឃើញមនុស្សណារឿងស្កកស្កកដូចក្តាមសក់អញ្ចឹងស្ពឹកស្ពឹកផ្លឹកផ្លឹកអារម្មណ៍សូវនឹងខ្លួនហ្នឹងណាគេចេះតែមានជំនឿមួយគេថាអ្នកហ្នឹងប្រលឹងនៅក្នុងខ្លួនទេខ្មោចចិត្តយកហើយគេនឹងជួយទាញប្រលឹងមកវិញដើម្បីឲ្យមានការរស់នៅតទៅពេលនោះក្បួនរបស់គេហ្នឹងគេមានបាយមួយបាយមួយចានគឺបាយហ្នឹងมันយកស្រូវធម្មតាទេគឺយកស្រូវសាលីឬថាបាយហ្នឹងបាយស្រូវល្អហើយបាយតណៅទៀតបាយតណៅវាជាបាយមានអត្តពលជាងបាយខ្សាយហើយគេដាក់ស្ករដែលស្ករវាមានវីតាមីនអីតាមវិទ្យាសាស្ត្រពេទ្យណាហើយនឹងដាក់ពងទាពេលលើនឹងផងមុននឹងគេឲ្យអ្នកនឹងបខំឲ្យអ្នកនឹងស៊ីនឹងគេបាននិយាយលួងលោមគេបានលួងចិត្តថាឥឡូវអាមនុស្សជាដូនជាតាជាខ្មោចព្រាយទាំងឡាយហ្នឹងបានលើកទោសឲ្យហើយគេមិនយកទោសយកបីទេឯងទេគេពាត់ជុំវិញហ្នឹងសាច់ញាតិមកពាត់ជុំវិញជាបាច់ដៃជាបាច់ជើងមកនិយាយលើកទឹកចិត្តឲ្យហូបបាយហ្នឹងដើម្បីផ្ដល់កម្លាំងចិត្តផងផ្ដល់កម្លាំងកាយផងគេយល់ថាវិធីបែបហ្នឹងបើទោះបីថាហាក់ដូចជាបញ្ឆោតប៉ុន្តែវាជួយរុញមនុស្សដែលមិនចង់រស់ឲ្យរស់ឡើងវិញគេច្រើនធ្វើយ៉ាងជាមួយពួកមនុស្សចាស់អញ្ចឹងខ្ញុំប៉ុន្តែបែបហ្នឹងវាពិបាកក្នុងការយល់តិចគេក៏ផាត់ចោលទៅកុំឲ្យមានទៀតពួកមនុស្សតែធ្វើហ្នឹងមិនសូវយល់ការទេវាទៅជាជំនឿឯណាទីងពលឹងទីអីមែនតើឥឡូវហើយសប្ដងៃគេក៏កាន់យកវិធីចម្រើនប្រជជនពួកអឺរ៉ុបគេកាន់យកកម្មវិធី Noel ចិនក៏កាន់យកកម្មវិធីត្រួតចិនសែនចិនហើយសួរខ្មែរយើងធ្វើយ៉ាងខុសអត់ថាវាមិនខុសស្អីទេយើងធ្វើឲ្យត្រូវទៅវាត្រូវឯណាវាសំខាន់រឿងការយល់តាខ្ញុំស្ដាប់បានអត់ខ្ញុំបើអាយុវែងអាយុវែងឬមិនវែងតាក់តើងរឿងផ្លូវចិត្តនោះហើយនឹងតាក់តើងផ្លូវកាយនេះប្រសិនបើការធ្វើពីក្រៅនឹងមានឥទ្ធិពលដល់ផ្លូវចិត្តផ្លូវកាយអាយុនឹងវែងណាបាទតែខ្ញុំសាកសម័យបន្តិចមើលគ្រាន់តែសោតធរអសោះមនុស្សដែលត្រូវងាប់ដោយសារគេច្បាច់កវាទៅជាវិញវាអត់មែនជាព្រោះគេព្រោះធរហ្នឹងទេអញ្ចឹងខ្ញុំលើរឿងអាយុវត្តនកុមារអាត្មាលើកមកអញ្ចឹងអាយុគាត់វែងមិនមែនព្រោះបល័យទេប៉ុន្តែគេបានលើកសគុណថាវាមកពីអំណាចព្រះបរិត្តនោះឯងបើគុំតែមានលោកសោតបរិត្តហ្នឹងវាត្រូវអាមនុស្សច្បាច់កបាត់ទៅហើយអញ្ចឹងគេបានលើកសកលថាមកពីអំណាចព្រះបរិត្តតាមពិតមកអំពីអមនុស្សមិនបៀតបៀនដោយអំណាចគ្រប់អត្តពលដោយអំណាចខ្លះអត្តពលរបស់ទេវតានិងភិក្ខុឯនោះទៀតខ្ញុំយល់ឡើយកុមារហ្នឹងក៏អាយុវែងលើសពីការកំណត់ទុកហ្នឹងទៅខ្ញុំតាមតាន់ណាតាមពិតទៅអាត្មាធ្លាប់បញ្យល់រឿងហ្នឹងម្ដងហើយប៉ុន្តែញោមគាត់មិនច្បាស់លាស់ក៏បន្ថែមញោមបានស្ដាប់អ្នកបានថាប្រធានបទថ្ងៃនេះគឺកលាសំណួរហើយបានកម្លាំងសំណួរញោមគាត់សួរមិញមានទឹកឆាន់ទេក្នុងនោះមានទឹកទេអត់មានអូស្រេចទឹកដល់ហើយចឹងអស់ទឹកតែមែនទឹកកណាណាទឹកចាស់ទឹកមានទឹកកណាអត់មានឆាន់ទឹកលីយងហ្នឹងនោះក្រៃនោះមកណាសល់ហើយមកយកមកបងណាស្រាប់ឆាន់ទឹកខ្ញុំញោមអាចសួរនាំបានញោមកាលាសំណួររបស់អាត្មាហ្នឹងអាត្មាទុកម្ដុំហើយចុះ14កុម្ភៈរបស់14កុម្ភៈនេះសួរញោមក្មេងៗចូលមើល
អ្នកខ្លះគេថាថ្ងៃ14កុម្ភៈហ្នឹងគឺថ្ងៃទំលាយទំលាយនៅភាពស្អាតស្អំទំលាយនៅកិត្តិយសរបស់មនុស្សស្រី14កុម្ភៈព្រោះបើថាអញ្ចឹងក៏ត្រូវមួយយ៉ាងដែរព្រោះក្មេងៗដល់ថ្ងៃ14កុម្ភៈហ្នឹងវាជ្រើមថ្ងៃបុណ្យស្អីគេនោះតាមពិតទៅវាមិនគួរបើយកតាមទេបើយើងរៀនបែបពីបរទេសណាខ្ញុំយើងរៀនអាណាដែលមានប្រយោជន៍ដូច Noel នោះអីចឹងបើទោះបីយើងទៅចំឡងថាវាស្វាប់ពធរដីប៉ុន្តែយ៉ាងហើយនោះក៏វាមានប្រយោជន៍ដល់មនុស្សដែរខ្មែរយើងខ្លះក៏មិនធ្វើបន់ប្រានប្រជាជនអីទេជាប្រសិទ្ធអ្នកក្រងគេសិតថាវាបើកស្ដេរដល់គ្នាហើយឥឡូវទោះបីវាជាវប្បធម៌របស់អ្នកដតីក៏ដោយហើយនោះក៏មានប្រយោជន៍ដល់មនុស្សដែរប៉ុន្តែអាដំបូនកំភៈនោះវាមានប្រយោជន៍ស្អីដល់មនុស្សអត់ប្រុងវាមានតែរឿងទំលាយនោះតាដល់ពេលចូលដល់ចូលផុតពី14កុម្ភៈតាំងមកទឹកភ្នែកមិនមានតែ14កុម្ភៈនោះបើអាត្មាធ្វើរដ្ឋាភិបាលវិញបាត់ចោលហ្មងពួកណាធ្វើអាកម្មវិធី14កុម្ភៈនោះរករឿងហើយតោះអាបានចង់រៀនសូត្រពីគេរៀនអាណាល្អល្អអត់ប្រយោជន៍វាក៏ប៉ុនម៉េះមិនថាចុះអរុបគេធ្វើហើយយើងក៏ធ្វើដែរទៅហាមប្រាមអីម៉េះគេមិនហាមប្រាមទេសពថ្ងៃគេហៅថាសកលភាវនីយកម្មណាវាផ្សារជាប់នេះឲ្យពិភពលោកណាកន្លែងណាល្អល្អយើងរៀនវិកលមកវប្បធម៌អរុបគេរៀនពីយើងដែរគេរៀនសួរស្ដីគេរៀនសាពះគេរៀនអីពីយើងដែរតាគេចូលវត្តចូលវាយនោះគេរៀនស្លៀកពាក់បែបខ្មែរគោកអីមិនឃើញទេហើយកន្លែងណាដែលយើងរៀនពីអរុបចិត្តគំនិតទស្សនៈរបៀបគ្រប់គ្រងប្រទេសនឹងមិនរៀនពីអរុបនេះដូចឧទាហរណ៍ដូចប្រជាធិបតេយ្យនោះមានខ្មែរណាបកើតតែយើងទៅនិយាយថាងរបបប្រជាធិបតេយ្យពិតប្រកបនោះគឺគេកំណត់អាណត្តិនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីទៅនៅក្នុងផ្ទះដែលគេចាត់តាំងឲ្យតឡាការរដ្ឋបាលស្អីស្អីដែលយើងនោះមានបកើតឯងវាណាយើងចឡងពីគេតើទីថាចូលបកើតខ្លួនឯងចោះតែពិតអឺរ៉ុបគេអនុវត្តអានឹងមកក្នុងពេញទឹកបាញ់ដីវាហើយយើងទៅចឡងពីគេមកវាល្អសាច់ហើយនោះមានតែគួយរាវអីបាក់បើយើងឃើញថាប្រព័ន្ធគ្រប់គ្រងប្រទេសគេនោះវាល្អស្រាច់យើងគ្រាន់តែចឡងសិនមកខ្ញុំខ្ចីសិនមកយកមកដាក់ប្រទេសខ្ញុំមិនមែនទៅគួយរាវឯណាគេចឡងណាគេចឡងអួតថានោះថានោះបកើតហ្នឹងមែនទេណាអរ៉ុបគេអនុវត្តមកយូរហើយយើងទៅទួលស្គាល់ចាក់ស្ដាយចឹងកុំអួតថាខ្មែរយើងអ្នកបកើតគឺយើងគ្រាន់តែរៀងពីអរ៉ុបមកតាការគ្រប់គ្រងប្រទេសបែបប្រជាធិបតេយ្យនោះគេមកយូរហើយសូម្បីច្បាប់ប្រទេសយើងក៏ដែរខ្ញុំតែយើងចេះតែវិសោធនកម្មឬថាយើងតែងឡើងថ្មីថ្មីទៀតនោះមេត្រាវាចេះតែឡើងទៅនោះយើងចឡងពីអរ៉ុបតើមានពេលខ្លះយើងរៀនបែបពីគេតាគេបកើតឲ្យស្រេចគេផ្ដល់កំណត់ស្រេចយើងឃើញយើងយកមកមកទៅមិនចឹងមិនយកបាច់ឯណាទៅគួយគិតទៅអីគួឆោតអីយ៉ាងនោះពិភពលោកគេងាករកគ្នាបានហើយគេនិយាយរកគ្នាបានហើយកន្លែងណាល្អល្អយើងរៀនយកមកប៉ុន្តែកន្លែងណាយ៉ាប់មិនចេះតែយកមកណាឲ្យតែវប្បធម៌ពីគេចេះយកមកទៅចង់ដូចអាត្មាឬអាដុំបូនកំភៈបាច់យកទៅអានោះត្រូវទុកនាយករដ្ឋមន្ត្រីថ្មីត្រូវបាត់នឹងចោលបកើតទៀតឈួតអស់ហើយអាវប្បធម៌បើកប្រានបើកអីនោះអឺរ៉ុបគេដល់ណាដល់ណីស្អីខ្មែរយើងបណ្ដោយខ្លះទៅយុវជនគេសម័យនេះហើយណាសម័យណាក៏ដោយអារឿងបើកគេបើកខ្មាស់វាមិនសមទេ100ឆ្នាំតទៅមុខដល់ក៏វាមិនសមដែរអញ្ចឹងខ្ញុំដែលគេចេតថាចេតអីហ្នឹងគេឲ្យដែលគេចេតថានេះកុំចេះសិចស៊ីហ្នឹងគេរសារតម្លៃស្ត្រីតាដែលគេខំជេរហ្នឹងកុំខឹងគេពេលខ្លះគេថាឲ្យហ្នឹងគេចង់រសារតម្លៃឯងតើឯងហ្នឹងមិនចង់រសារតម្លៃចង់តែស្រាប់សពុតបង្ហាញគេខ្លួនឯងហ្នឹងចង់តែស្រាប់បង្ហាញគេអាគេមិនមែនខ្លួនឯងសិនហ្នឹង
គេចេះតែវាយគេចេះតែជេរថាស្លៀកទៅពុតឡើងវិញហើយវាសល់គេផងតែអត់តម្លៃហើយឯងនេះខឹងគេអាគេជួយរសាតម្លៃឲ្យខ្លួនឯងទៅជាខឹងគេទៅវិញឯក្មេងក្មេងខ្លះអញ្ចឹងប្រយ័ត្នតែបដោយបដោយទៅថ្ងៃក្រោយទៅវាអត់តម្លៃវាអត់មានខាងវាអត់តម្លៃគេຕົកស្ត្រីគេຕົកស្ត្រីតែមកជាឧបករណ៍ណាចុះមើលទៅវាយ៉ាប់ពេកຕົកតែឧបករណ៍របស់លេងសោចណាខ្ញុំមិនគេចេះតែហាមថានេះគេຕົកຕົកហ្នឹងដើម្បីរសាតម្លៃខ្លះខ្ញុំយល់ទេមកខឹងគេនោះឥឡូវមើលសំណួររបស់ញោមកូនណាធ្លាប់សួរចៈមាចៈហៈបរិសខាឧអត់មានទេញោមញោមទៅយកបល័យពីតាមកបល័យគ្រូគុំអោមអាមមានទេបល័យខុសតំណងបល័យបែបហ្នឹងខូចប្រយោជន៍ញោមយ៉ាងហោចមគ្គអុស្អីស្អីស្អីចឹងអត់ត្រូវទេពុទ្ធសាសនាអត់មានអាត្មាអត់មានទូននីតិបកស្រាយរឿងអាគុំបោះគ្រូធ្មប់អោមអាមស្អីចាក់មគ្គអូនឹងអត់មានទេខ្ញុំក្បួនបល័យមានបែបហ្នឹងតាត់បីជើងទៀតក៏អត់មានដែរអាហ្នឹងបល័យគ្រូខ្មោចអត់ជាទំនួលខុសត្រូវរបស់អាត្មាក្នុងការបកស្រាយទេអត់មានប្រយោជន៍ទេបើញោមលើកបល័យក្នុងពុទ្ធសាសនាអាត្មាបកស្រាយឲ្យប្រពុតនិយាយពីអីដូចញោមមកថ្ងៃមិញក៏សួរដូចគុណខ្ញុំកាលណាលើតាគេសោតអានិធរបាំងស្កូលអតិចាវតសង្ខារាមានន័យថាម៉េចអាត្មាក៏និយាយពយលគាត់ពេលដែលប្រពុតនិយាយថាអតិចាវតសង្ខារាណាបងនិយាយពីច្បាប់ធម្មជាតិនាមនិងរូបទាំងឡាយរូបធាតុនិងនាមធាតុទាំងឡាយណាអនិច្ចាវតៈមានការប្រែប្រួលទៅជានិច្ចកាលមិនវាសំបីតែមួយពាក្យថាវតៈវាបញ្ជាក់ថាគ្រប់រូបធាតុនិងនាមធាតុទាំងអស់លើโลกរូបធាតុនិងនាមធាតុសុទ្ធតែមានការប្រែទៅដែលជាលក្ខណៈទី1ជាច្បាប់សកលឧទោដូចកដងទឹកជារូបធាតុមួយអញ្ចឹងវាមិនឋិតនៅម្ដុំទេវាកំពុងតែធ្វើការប្រែទៅយ៉ាងល្អិតរបស់វាប្រែដើម្បីទៅរកការបែកបាក់ធម្មជាតិទាំងអស់ខ្ញុំប៉ុន្តែសៃសក់ក៏ដោយទោះជាងសៃសក់ក៏ដោយគឺសុទ្ធតែអញ្ចឹងព្រះពុទ្ធបានកំណត់ពីច្បាប់ធម្មជាតិដោយប្រើបាលីថាអនិច្ចាវតៈសង្ខារារូបធាតុនាមធាតុទាំងឡាយដែលឲ្យឈ្មោះថាសង្ខារហ្នឹងអនិច្ចាវតៈសុទ្ធតែមានការប្រែទៅជានិច្ចកាលតទៅពីនោះទៀតឧបាទវយធម្មនោនៅក្នុងទីនោះកំពុងសំដែងអំពីដំណើរដើមតោងនៃហេតុបច្ច័យហេតុនិងផលឧបាទវយធម្មនោមានការកើតទើបមានការបែកមិនមែនសក់សក់បែកទេលុះតែមានកើតសិនទើបមានការបែកហើយបើមានការបែកទើបមានការកើតអានោះកំពុងនិយាយពីការប្រស្រ័យគ្នាអំពីរូបធាតុនិងរូបធាតុនិងនាមធាតុដែលវាប្រទីងបន្ទុងគ្នាណាត្រង់កន្លែងហ្នឹងយើងអាចយកទៅសឡឹងមើលពីសកលចក្រវាលពិភពពីផ្កាយពីព្រះអាទិត្យពួកនោះដែលវាចេះតែដើរចេះតែវិលចេះតែអញ្ចឹងអញ្ចឹងហ្នឹងវាសិតតែមានអត្តពលទំនាញដល់គ្នានឹងទៅមកទៅមកព្រោះអានេះបាននេះធ្វើការព្រោះអានេះបាននេះធ្វើការផ្កាយភពតារាទាំងអស់10000ចក្រវាលទាំងអស់នោះដែលវាចេះតែមានសកម្មភាពហ្នឹងខ្យល់អាកាសធាតុហ្នឹងគឺវាមានអត្តពលដល់គ្នាមួយជះដល់មួយជះដល់មួយឧបាទវយធម្មនោពេលតែប៉ុណ្ណងសោះនោះណានិយាយអំពីច្បាប់នៃពិភពលោកឧបច្ចត្វានិរោញឆន្ទៈបើសិនបើកើតហើយបំបត្តិបានណាបំបត្តិរំលត់ការកើតបានណាទេសាងវោបសមោសខោនោះទើបជាសុខពិតអញ្ចឹងញោមលោកតែបំបត្តិវាតែមកបំបត្តិហេតុបំបត្តិហេតុទៅបំបត្តិផលតែមកបើមិនយ៉ងទេដឹងតែមានទុកវារហើយដូចខណ្ឌ5អញ្ចឹងណាឲ្យតែនៅមានការកើតទេមិនចប់ទេរឿងការបែកការប្រត់ប្រាស
លុះតាមបាត់ការកើតម្ងបានតេសាំងវោបសម្ោសខោអញ្ចឹងខ្ញុំគៀថាប៉ុណ្ណឹងណាបើដូចជាបើក្នុងពុទ្ធសាសនាខ្ញុំលើកមកសួរថ្មបុកស្រាយឲ្យតែថាបើខ្ញុំទៅលើកបាលីណាចង្ងេចង្ងងអសរងោដាក់ជើងអសរងោដាក់ជើងញោណាអានោះទៅសួរគ្រូមួយទៅសាយប្រាសាទរ៉េបភាសាស្អី7ប្រទេសហ្នឹងមុនគ្រូបោកពួកនងគេមិនចាត់ការទេគេបដឲ្យនៅយ៉ាងដើម្បីជួយកោស្រុកផ្លិចផ្លិចទៅមួយឆ្នាំផ្លិចផ្លិចទៅមួយឆ្នាំហើយនឹងសុខាតិចទៀតគេចាប់វោះពោះឲ្យខ្ញុំចំណាំមើលខ្ញុំចាំពាក្យថ្មក្រមដែលចំណាំទៅនាំមនុស្សទៅមើលដំបងមានប្រយោជន៍អីសោះហ្នឹងណាគ្មានណាគេអើពើសោះក្រសួងបិទមុខដល់ជើតបើតាមពិតទៅវាជាទំនួលខុសត្រូវរបស់ក្រសួងសិក្សាអប់រំព្រោះវាប៉ះពាល់ដល់គេដល់ឯងជ្រើណាវារំខានវាប៉ះពាល់ដល់កំណត់កូនក្មេងបើនៅប្រទេសផ្សេងគេកំចាត់បាត់ហើយមិនមែនសម្រាប់គាត់ទេតែចង់និយាយគេបំបត្តិបាត់ហើយតែក្រសួងជើងបិទមុខអើយចិត្តតែចាំមើលតើអស់ប្រសិទ្ធភាពបន្តិចចាំមើលតែរឿងយ៉ាប់បន្តិចបើគេវោះកពួរថាមត្រូវជាប់គុកទៅទេអញ្ចឹងទៅឥឡូវកំពុងតែស៊ីចូលអង្គុយវែកសក់ផឹកស្រាបញ្ចេញស្មាមើលពីយ៉ាងងាយទៅឡើងសុលក៏ត្រុលហ្នឹងអាត្មាជិះមើលទៅក្នុងវែកជិះដឹងថាតាមមើលវិញ្ញាណគេយករួចហើយក្នុងទីទៀនគង់គេហៅវោះកពុះហែតែគ្នាវាល្ងងម្ដងមួយទេខ្ញុំប៉ុន្តែអ្នកអញ្ចឹងជួយកោស្រុកបានច្រើនហើយម្ដងមក20000អ្នកចូលមើលក៏រត់តែអង្គុយឡាយបញ្ចេញស្មាមើលទៅក្អួតបាយ7ថ្ងៃណាអ្នកមើល20000អ្នកមិនដឹងណាខ្លះទេតើកូនរបស់យើង20000អ្នកចុះ 20k 20000អ្នកពី 23k 23000អ្នកព្រឹត្តិការណ៍ក្នុងស្រុកខ្មែរបើទោះបីងាប់មកជាងប្រទេសដែរគ្មានអ្នកណាចូលមើលការឡាយ20000អ្នកទេខ្ញុំអត់មានទេអស់ហើយត្រឹម10000អ្នកហើយថៃបិណ្ឌនាំគ្នាទៅមើលក្លៀកសុខាហើយខ្មៅក្រិចគឺបានសបហែអាត្មាគ្រាន់បើបន្តិចនិយាយលេងសើចចុះមកងុយដេកហើយនាំគ្នាចូលមើលនិយាយទៅចូលមើលព្រោះតែអញ្ចឹងបានគេជាទុកណាព្រោះវាជួយទីមនុស្សបានមើលច្រើនណាជីវ៉ាជីអីណាស្អីប៉ដឹងគ្នាទៅមករឿងអត់បានការម្ដងធ្វើឧបធម្មទៅឆ្លោះទៅប៉ដឹងទៅប៉ដឹងមកមកវឹកមុនចំបៃខ្មៅចំបៃសផតពីចំបៃសចូលណាឥឡូវចូលដល់សុខាមើលទៅអស់សុខាចប់តិចចូលសុខខុយទៀតខ្ញុំចាំមើលមិនចប់ទេបាត់ដល់ពេលរៀងអស់ប្រសិទ្ធភាពគេបាត់ចោលបាត់ចោលតាអញ្ចឹងខ្ញុំខ្មែរយើងប្រែថាតាអញ្ចឹងហើយខ្ញុំអត់សង្កេតខ្លះទេអីគេបានទៅចាប់អារម្មណ៍ខ្លាំងម៉េះនាំគ្នាជួយ share ទៀតក៏ដើរជួយ share ណាតាអាត្មា friend ណា share សុខា block ចោលហ្មងមែនក្តៅក្រហាយរឿងសុខខែក្តៅក្រហាយនឹងអ្នកនឹងវាលង្គងពេកតាអត់ប្រយោជន៍អ្នកបងញោមសួរបាលីក្នុងពុទ្ធសាសនាគង់តបកស្រាយខ្លះតែបើទៅសួរបាលីស្អីបាសដៃបាសជើងនោះឈួតទេអានោះបាលីនោះសួរគ្រូអីគេមុនពលភាសានោះគ្រូនោះរបៀបធានវុទ្ធីអញ្ចឹងការធានវុទ្ធីមុននោះគឺវាក្រើកទៅក្រើកដៃណាណាគេមិនដឹងបោកគេពេញទឹកពេញដីកូនក្មេងវាគង់តែដឹងតែបោកសួរហេតុមិនគេមកអើពើជាភារៈរបស់ក្រសួងធម្មការបោកគេបោកឯងប៉ះអត់មាត់ទេលោតាធានវុទ្ធីនឹងបានលុយច្រើនតិចគេដឹងលឺច្រើនពេកទៅយ៉ាប់ពេកទៅវិញទៅហៅទៅសំភារចូលប៉ោះទៅបិទបាត់ទៅក្រោយមកមានអាណាមួយប្អិនក្បាលពោះឡើងប៉ុណ្ណេះ
ចេញមកមានស្នំមានអីណាសត្វតពួកផឹកបៀទាំងអស់មានដើមមានអីណាយាមទៅក្រោយគឺនំនេះភេទប្រើណាសត្វមហេសីមហេក្សត្រអីណានេះគេមកឈុលទៅមើលតែឃើញនឹងអត់ទៅនៅបាត់ទៅវិញទៅតាចង់ខ្ញុំតាចង់ដូចថាវាច្រើនដងពេកហីល្មមចាប់បានថាវាយ៉ាងម៉េចណាតែលពលរឿងយ៉ាងទៅអីតាមវងគុំចាស់រឿងសុខាគេសំដែងឲ្យមើលទេលបងត្រៃអាត្មាគាត់ថាអញ្ចឹងសំដែងឲ្យមើលសំដែងឲ្យឈួតណៃស្រុកយើងឈួតអស់ទៅណាខ្ញុំបានមានញោមខ្លះគាត់សែវដៅចាប់គេគាត់សែវគាត់ដាក់តែម្ដងជើងថានគរឈួតស្រុកឈួតនគរឈួតអ្នកស្រុកឈួតគ្មានខ្លឹមសារទេកូននគរឈួតទេមានដានគេត្រូវរបស់គេឡើចៅមិនចឹងមែននគរឈួតមែនបើមិនចឹងមែនមកថាមិនអ្នកស្រុកយើងចូលមកចូលមើលស្រុកនគរឈួតអឺញោមអាចសួរនាំបានញោមអាត្មានៅមានថ្មទូរស័ព្ទពាក់កណ្ដាលហើយនៅសល់កាតស្មាតទៅបញ្ចូលដែរចិញ្ចឹមស្មាតដូចចិញ្ចឹមប្រពន្ធមួយចឹងមួយថ្ងៃមួយរៀលមួយថ្ងៃមួយរៀលតែតើឡាយវីដេអូស៊ីច្រើនណាស់តាហ្នឹងតែមកអីទេអាចនៅបកស្រាយបានទៀតញោមបាយសួរនាំបានញោមខមមិនរបស់ញោមទៅលើមើលមិនយល់ទេមើលមិនឃើញទេវាលោតទៅបាត់ហើយញោមសួរថ្មីនេះមិនមែនអាត្មានិយាយឲ្យសោយទេញោមគាត់និយាយរឿងមែនតែគាត់ថានិយាយវារឿងកំ្លែងតិចកណាថ្វាយអង្គមគុណចាស់កណាចង់ឲ្យគុណចាស់បកស្រាយសំណួរមួយតើហេតុអ្វីទើបមានកំណើតមនុស្សមានកំណើតមនុស្សមកវិញមានម៉ែមនុស្សមានម៉ែមនុស្សមកវិញមានយាយមនុស្សខ្ញុំថាមកវិស្វាខ្ញុំជឿពួកវិទ្យាសាស្ត្រពួកវិទ្យាសាស្ត្រសាយសាទេស្វាវាកើតកូនស្វាដល់ពេលមានយាយមនុស្សមកពីយាយទួតមនុស្សយាយទួតមកពីមានយាយលួតយាយលួតមកពីមានយាយលាយាយលាមកពីមានយាយជីប៉ាយាយជីប៉ាមកពីមានយាយតំពុលអំពិលសដានហើយអំពិលសដានមកពីណាទៀតថាមកពីអាមុនទៀតអាមុនមកពីមុនអាមុនមកពីអាមុនអញ្ចឹងណារំចង់វាអញ្ចឹងឯងបើអត់មានម៉ែមនុស្សអត់មានកំណើតមនុស្សទេខ្ញុំចង់បាច់ឆ្ងល់ច្រើនពេកកូនចាស់កណាមានចម្ងល់តាក់តងនឹងភាពជោគជ័យសូមសួរព្រះអង្គកូនណាស្ដាប់លោកគ្រូសោមនៈគាត់ថាតាមការបង្រៀនរបស់ព្រះពុទ្ធគ្មានពាក្យថាជោគជ័យព្រោះព្រះពុទ្ធបង្រៀនឲ្យលះបង់ដល់ស្ដាប់ឫគុណយុននិយាយណាច្រើនគ្នាផងណាលោកមានសង្ឃដីកាថាជោគជ័យតាមន័យការបង្រៀនរបស់ព្រះពុទ្ធគឺការឈ្នះចិត្តអាក្រក់ខ្លួនឯង
នាំឲ្យដល់ការកាត់កិលេសអញ្ចឹងបើការកាត់កិលេសនោះអស់ហើយគឺជោគជ័យតាមផ្លូវព្រះអង្គគ្រូធัวហើយគាត់គ្រូធัวទាំងពីរអ្នកនិយាយខុសគ្នាអញ្ចឹងក៏ណាវល់អញ្ចឹងសូមសួរព្រះអង្គថាការបង្រៀនរបស់ព្រះពុទ្ធមានជោគជ័យឬទេប្រសិនបើមានអ្វីទៅជាជោគជ័យឥឡូវអាត្មានិយាយតិចចុះធ្លាប់បកស្រាយញោមស្ដាប់ហ្នឹងខ្ញុំអាចចូលមើលការឡាយរបស់អាត្មាចាស់ចាស់ខ្ញុំទៅរកមើលចំណងជើងថាព្រះពុទ្ធឈ្នះធ្លាប់ឈ្នះអត់អញ្ចឹងព្រះពុទ្ធធ្លាប់ឈ្នះឆ្លប់ចាញ់ការឈ្នះបែបព្រះពុទ្ធឈ្នះយ៉ាងម៉េចពាក្យមានពាក្យមួយដែលជាឈ្មោះរបស់ព្រះពុទ្ធហ្មងគេឲ្យឈ្មោះថាចិនស្រីជីណៈណាជីណៈជីណៈជីណៈឈ្មោះរបស់ព្រះប្រែថាអ្នកឈ្នះមិនដែលចាញ់មានពាក្យមួយទៀតឈ្មោះថាវិជិតមារខ្ញុំចាំពាក្យហ្នឹងទេពាក្យមួយឈ្មោះថាជីណៈឈ្មោះព្រះដល់ពេលមួយទៀតឈ្មោះវិចិតមារវិជិតមារប្រែថាអ្នកឈ្នះមិនត្រឡប់ចាញ់វិញស្អីគេឈ្នះមិនត្រឡប់ចាញ់វិញនៅមានគាថាមួយទៀតហ្នឹងកំតនបយលណាគ្រាន់លើកសិនតាពុទ្ធដីកាលប់និយាយអត់នៅមានគានេះស្អីហ្នឹងក្រោកក្រោកហ្នឹងត្រង់មានគាថាមួយទៀតប្រសាមពុទ្ធព្រះអង្គសំដែងថាបុគ្គលបើឈ្នះគេដោយការបៀតបៀនការឈ្នះហ្នឹងនឹងត្រឡប់ចាញ់វិញនិយាយស្រួលស្អាតថាការឈ្នះឯណាដែលធ្វើឲ្យអ្នកដតេឈឺចាប់ការឈ្នះនោះនឹងអាចត្រឡប់ចាញ់វិញតែការឈ្នះចិត្តអាក្រក់របស់ខ្លួនឯងទើបជាការឈ្នះអមតៈអាស្មាមិននិយាយបល័យទេប៉ុន្តែមានពាក្យអញ្ចឹងមែននិយាយពីរឿងការឈ្នះដែលពាក្យថាឈ្នះនោះវាស្ដៀងពាក្យថាជោគជ័យនេះនៅក្នុងប្រវត្តិក្នុងពុទ្ធសាសនាព្រះអង្គយើងព្រះអង្គធ្លាប់ឈ្នះ3រឿងដែលជាការឈ្នះប្រពុតឥឡូវញោមចាំស្ដាប់បងប្អូនគ្នាតើវាជាការឈ្នះឬការចាញ់ទី1ព្រះអង្គឈ្នះឧបសគ្គទាំងឡាយអំពីអតីតកាលដែលព្រះអង្គសង់បារមីមកដើម្បីជួយគេនោះថាវាយ៉ាប់ជើងហ្នឹងណាបើនិយាយពីឧបសគ្គនោះវិញមហាឧបសគ្គរឿងរ៉ាវមួយជាតិមួយជាតិនោះគេប៉ែងជើងគេផ្ដួលគេបៀតបៀនចង់ឲ្យព្រះអង្គបរាជ័យនោះបើប្រពុតនៅតែងើបមករហូតគេហៅថាអ្នកឈ្នះឧបសគ្គប្រពុតធ្លាប់ឈ្នះអតីតកាលតរមតបានមកជួយញោមញោមនេះណាបួនអសង្ខ័យកំរៃមួយសែនកាប់ហ្នឹងគឺថាហេឆ្លងមែនលឺវិញបោះឈ្នះឧបសគ្គហ្នឹងជាការឈ្នះមួយបើកុំតែឈ្នះហ่ามันអាចបានត្រាស់ដឹងជាប្រពុតទេព្រោះធ្លាប់មានអ្នកចាញ់ញោមហេតុតែបានអាត្មានិយាយកន្លែងហ្នឹងវិញព្រោះអ្នកខ្លះចាញ់ញោមតាំងចិត្តសំបារមីបានជាប្រពុតដល់វាឧបសគ្គច្រើនពេកក៏ប្រឡែងការតាំងចិត្តនោះវិញគេហៅថាអនិច្ចតពុរិស័ទមានក៏គោក្ដីអ្នកដែលតាំងចិត្តសន្សំបារមីដើម្បីជាប្រពន្ធនឹងដបងដៃជ្រះថ្លានឹងចង់ជួយគេដល់ពេលឧបសគ្គច្រើនពេកច្រើនពេកច្រើនពេកបរាជ័យអ្នកជោគជ័យមិនច្រើនអ្នកទេអ្នកដែលឈ្នះឧបសគ្គហ្នឹងកកសនធោប្រពន្ធពនាមកកសនតោឈ្នះឧបសគ្គមួយកោនិកមនោមួយកសបៈមួយតាមណកោដំមួយនឹងព្រះស្អាមិត្រីអង្គយើងមួយទៀតក្នុងកាប់ហ្នឹងមានអ្នកឈ្នះ5ប៉ុន្តែរាប់ពាន់រាប់ម៉ឺនអ្នកដែលតាំងចិត្តក្នុងការបំពេញបារមីដើម្បីជាប្រពន្ធរលំលាយកាលថាអ្នកឈ្នះឧបសគ្គព្រះអង្គធ្លាប់ឈ្នះនេះបារមី10ទានសិលភាវនានេខមៈវិរិយសច្ចៈទិដ្ឋានពេខាមេតាហើយក្នុងមួយមួយមាន3កម្រិតតាំងតាំងដូចក្នុងរឿងទានណា
មានពេលខ្លះត្រូវលះបង់ជីវិតព្រះអង្គធ្លាប់ប្រាប់ភិក្ខុថាបើនិយាយពីក្របភ្នែកតាមដែលតថាគតចាំណាខ្វៀលដើម្បីឲ្យគេជាឆ្នាំហ្នឹងណាសង្ឃថាប្រហែលក្របផ្កាយនឹងឯងក្លែកមើលទៅនោះពួកវាច្រើនជាតិណាដែលធ្លាប់ធ្វើអញ្ចឹងនោះហើយអញ្ចឹងណាមិនព្រមឈប់សោះនៅតែមករហូតដល់ត្រាស់ដឹងទី1ព្រះអង្គឈ្នះឧបសគ្គដល់ពេលទី2ព្រះអង្គឈ្នះកិលេសខ្លួនឯងឈ្នះអញឈ្នះលោភៈឈ្នះទោសៈមោហៈឈ្នះការតសាឈ្នះការនិន្ទាគ្មានណាណាធ្វើព្រះអង្គញាប់ញ័រទេឈ្នះអានុងអាត្រង់កន្លែងហ្នឹងជាការឈ្នះដែលមិនត្រឡប់ចាញ់គេបានដាក់ពនាមព្រះអង្គថាព្រះអង្គជាវិចិត្រមាវិចិត្រមាគឺជាបុគ្គលដ៏អស្ចារ្យដែលឈ្នះកិលេសរបស់ខ្លួនឯងពុំមានការចាញ់វិញឡើយអញ្ចឹងញោមបថុជនទាំងឡាយបើទោះបីទៅឈ្នះគេប៉ុន្តែមិនទាន់ឈ្នះកិលេសទេអ្នកឯងនឹងត្រឡប់ចាញ់វិញមានឱកាសនឹងការចាញ់វិញមិនថាទេទេថ្ងៃនឹងយើងខ្លាំងថ្ងៃក្រោយយើងអត់ដឹងទេញោមប៉ុន្តែការឈ្នះកិលេសរបស់ខ្លួនឯងណាมันនាំឲ្យបុគ្គលនឹងធ្វើបាបទៀតប្រពុតព្រះរហន្តទាំងឡាយប៉ុន្តែនិយាយតែប្រពុតបានណាឲ្យឈ្មោះថាវិចិត្រមារអ្នកជោគជ័យលើខ្លួនឯងអ្នកឈ្នះខ្លួនឯងជាការជោគជ័យមួយតើប្រពុតធ្លាប់បង្រៀនទេលោកម្ចាស់យុននិយាយត្រូវដល់ពេលញោមសោមនៈនោះគាត់និយាយក្នុងនៃអាចនិយាយក្នុងនៃម្យ៉ាងបើនិយាយពីម្ណងគាត់គាត់ចង់និយាយថាបើពួកណាដែលនិយាយថាងរៀនប្រពុតបង្រៀនដើម្បីជោគជ័យគឺបង្រៀនដើម្បីបានឈ្នះគេដើម្បីបានលុយបានកាក់បង្រៀនដើម្បីកើតជាអ្នកមានប្រពុតបានបង្រៀនចឹងឯងបើគាត់និយាយក្នុងបំណងចឹងត្រូវអញ្ចឹងណាគាត់ចង់បដោតថាប្រពុតបានបង្រៀនដើម្បីយើងកើតលោភៈទីចឹងទេរឿងដើម្បីកើតភាពអាត្មានិយមចង់អនាគតអីកើតទៅគេដួលអស់ហើយនៅតែអញ្ចឹងណាដេកអង្គុយលើកំណោកអង្គុយលើកំណោទ្របដែលក្រុមកំណោទ្របសឹកក្របឈាមគេប្រពន្ធបានបង្រៀនទៅផ្លូវនោះទេបើគាត់និយាយក្នុងបំណងចឹងត្រូវតែបើគាត់និយាយបដិសេធទាំងស្រុងថាតាក់តងរឿងជោគជ័យតាក់តងរឿងឈ្នះមិនធ្លាប់មានឡើយខុសអញ្ចឹងណាប្រពន្ធឈ្នះ3រឿងឈ្នះឧបសគ្គកន្លងមកទី2ព្រះអង្គឈ្នះកន្លែងខ្លួនឯងមានពេលមួយនោះព្រះអង្គមុននោះទៅជួបអាជីវកម្មម្នាក់អាជីវកម្មស្គាល់ថានឹងព្រះទេគាត់ឃើញព្រះអង្គរូបរាងកាយស្អាតមើលទៅប្លែកណាក៏ទទួលស្គាល់ថាណឯងជាអ្នកបួសដែរហៅធម្មតាអញ្ចឹងហើយក៏សួរថាណឯងរៀនពីគ្រូណាមើលទៅមុខមាត់ឲ្យប្លែកនិយាយដូចមិត្តភក្តិអញ្ចឹងណាប្រពន្ធថាប្រពន្ធចេះនិយាយព្រះអង្គចេះនិយាយថាហៅខ្លួនឯងថាគាត់តថាគាត់អត់មានគ្រូទេអញ្ចឹងណាសាភៀពិភូសាភៀពិភូអូខាងប្រហែលឆ្នាំហើយ7 8ឆ្នាំយ៉ាងផ្លេចពេកនឹងបាត់ហើយទូរស័ព្ទស៊ីខួរខ្ញុំបើពីមុនប្រកាសចាំសាភៀពិភូសាភៀវិទូអាមស្មិសាភៀហេធម្មេស្អីទៀតទេខ្ជិលនិយាយបល័យផ្លេចបាត់ហើយបងនិយាយតែតថាគតជាអ្នកក្របសង្កត់នៅកលេសធម៌ទាំងឡាយបានយ៉ាងណាហើយតថាគតពំមានគ្រូអាចារ្យទេណមេអចរិយោអដ្ឋិតថាគតពំមានគ្រូទេតថាគតជាអ្នកឈ្នះដល់ពេលអញ្ចឹងគាត់នោះគោនិយាយបែបចំអន់គាត់ថាអើបើសាមណៈឯងថាខ្លួនឯងគ្មានគ្រូគ្មានអីទេប្រកែកយ៉ាងហ្នឹងណាអញ្ចឹងមានឯងហ្នឹងសំដាក់ឈ្មោះថាជាអ្នកឯងអ្នកឈ្នះគាត់ថាអញ្ចឹងអើជាអ្នកហើយគាត់ក៏ដាក់ហួរទៅបាត់ទៅគាត់ហៅព្រះអង្គជាអ្នកហើយតាមសុភាពព្រះអង្គឈ្នះមែនព្រះអង្គនិយាយព្រះអង្គពុំបង្កបដញ្ញាថាខ្លួនឯងជាអ្នកឈ្នះមែនតែថាគាត់គ្មានគ្រូទេតែថាគាត់ឈ្នះកន្លែងអស់ហើយ
មានពាក្យមួយទៀតឲ្យឈ្មោះថាវិចិត្រមាព្រះអង្គជាអ្នកជោគជ័យបាទណាជោគជ័យរបស់ប្រពុតនោះជោគជ័យយ៉ាងម៉េចនេះដែលប្លែកគ្នានៅត្រង់យ៉ាងជោគជ័យរបស់ស្រុកខ្មែរយើងណាគេថាសង្គមយើងដូចភ្លើងឆេះផ្ទះគេមិនមែនមិនឲ្យយើងរកស៊ីអីទេប៉ុន្តែកាលណាបើឯងបើកពង្រៀនឬឯងនាំគេទៅរកជោគជ័យឲ្យកើតភាពអាត្មានិយមមិនខ្វល់អីទាំងអស់ណាសង្គមមិនគិតទេកាលណាយើងគិតសង្គមវានាំឲ្យយើងត្រេកត្រាក់អង្ការរកស៊ីដឹងតាពីបិទភ្នែកខុសក៏ដោយត្រូវក៏ដោយដឹងតាពីសម្រុករកទ្រព្យគេថាពង្រៀនយ៉ាងពង្រៀនឲ្យសង្គមមកលាយអាចជោគជ័យបែបហ្នឹងបានជាគេចេតថាណាសម័យនេះជាសម័យដែលភ្លើងឆេះផ្ទះឯងមិនត្រូវពង្រៀនមនុស្សឲ្យគិតទៅពីខ្លួនឯងទេត្រូវពង្រៀនមនុស្សឲ្យគិតពីរឿងលះវិញកាលណាយើងលះទាំងអស់គ្នាជួយផ្ទះយើងបានយើងនឹងជោគជ័យរួមគ្នាទុយមកវិញបើនឹងឯងពង្រៀនមនុស្សទៅទាំងកងទាំងកងឲ្យគិតរឿងប្រយោជន៍តខ្លួនវាស្មើនឹងឯងពង្រៀនមនុស្សមិនឲ្យប្រលត់ភ្លើងដល់ពេលភ្លើងឆេះទៅវាស៊ីខួរទាំងអស់ហ្នឹងណាឯងយកទ្រព្យទៅចាយណាណៃជោគជ័យជោគជ័យឧទ្ធរបាត់ប្រទេសអាណានិគមគេដាក់ចូលមកចិននឹងយកដាក់អាណានិគមស្អីគេជោគជ័យបងឯងឯងរស់កើតទេឯងកើតទៅជាអ្នកមានរស់សក់ដែរបងអត់ទេអញ្ចឹងអាជោគជ័យប្រភេទហ្នឹងបានគេបន្ទោសប្រពុតជោគជ័យដែរតែមិនជោគជ័យរបៀបដូចអាត្មានិយាយហ្នឹងទេជោគជ័យថាព្រះអង្គឈ្នះកិលេសមួយដល់ពេលទី3អ្នកជោគជ័យក្នុងការងារជួយគេបញ្ជាក់ឲ្យបញ្ជាក់ទៀតណាជោគជ័យក្នុងការងារជួយសត្វលោក45ឆ្នាំក្នុងការសម្ដែងធម៌របស់ប្រពុតសត្វណាដែលមានឧបនិស្ស័យក្នុងការត្រាស់ដឹងហើយបើទោះបីមានមួយគ្រាប់ក៏ដោយនៅចម្ងាយ100យោជន៍ក៏ដោយឧបនិស្ស័យត្រូវដល់ថ្ងៃហ្នឹងប្រពុតមកឲ្យខ្វៀងឯងទៅទៅបានតែប្រឡូកខ្វៀងតែហេតុរំលងតិចខ្វៀងតែខ្វៀងទៅចាត់ទុកថាបរាជ័យក្នុងការជួយអត់មាននរណាមួយដែលថាមានឧបនិស្ស័យប្រពុតត្រូវជួយបានហើយត្រូវខ្វៀងទេប្រពុតចូលជួយទាំងអស់ជួនកាលទៅនៅព្រមលោកពាក់ការព្រមមច្ឆាតធិនោះព្រមមច្ឆាតធិដែរណាមិនឲ្យតែព្រមល្អទេពាក់ការព្រមគាត់មច្ឆាតធិឲ្យមកគ្រាប់នៅនោះមិននឹងនៅណាទេពីព្រមមកនោះគេថាក្នុងពុទ្ធសាសនាលោកធម្មនិយាយថាបើនិយាយអំពីព្រមជន់ទៀតចម្ងាយពីព្រមមកយើងណាអត់និយាយពីលើពីក្រោមទេព្រោះវាមានលើក្រោមអីនិយាយថាពីចម្ងាយពីព្រមមកយើងតើចម្ងាយម៉ានទៅលោកឧបមាស្រួលស្ដាប់មិនឲ្យបាក់រាប់ឧបមាដុំថ្មមួយមកយោជ4ជ្រុងអញ្ចឹងណាគាត់ថាបើចោលបានណាចោលពីព្រំនោះចោលពីឋានព្រំមកដល់យើងហ្នឹងប្រើរយៈពេល3ខែយុគសម័យមើលដុំថ្មមកយោជមកយោជ4ជ្រុងណាពី10គីឡូដីទាំងមុនប៉ុណ្ណាទៅហើយទម្លាក់ដោយមានទំនាញដោយទំនាញយើងទម្លាក់ពីលើដើមឈើអញ្ចឹងទម្លាក់ដោយទំនាញរយៈពេល3ខែថ្មមថ្មភ្នំថ្មតាន់ហ្នឹងធ្លាក់មកលើផែនមកដល់ផែនដីនៅសល់ប្រព័ន្ធនៅសានប្រព័ន្ធក្របខ្វាត់ទេដោយណៃការសឹកកឹតនៃខ្យល់ល្បឿនវាខ្លាំងប៉ុណ្ណឹងអាចនិយាយបានថាអាចចម្ងាយព្រំគឺប៉ុណ្ណឹងវាឆ្ងាយប៉ុណ្ណាទៅភពរបស់ព្រំហ្នឹងភពរបស់ព្រំវាឆ្ងាយប៉ុណ្ណាទៅណាសាសពថ្ងៃហ្នឹងប្រើយានវិទ្យាសាស្ត្រទៅស្រាវជ្រាវភពនេះភពមនុស្សគេបានប្រកាសកោកោគេថាគេថានៅក្នុងរង្វង់ប្រព័ន្ធព្រះអាទិត្យហ្នឹងទេនៅគិគិហ្នឹងទេយើងស្ដាប់ថានៅគិគិហ្នឹងទេនៅក្នុងប្រព័ន្ធព្រះអាទិត្យទេទៅបើលើចាប់ផ្ដើមស្រាវជ្រាវថាឆេញឆ្ងាយពីប្រព័ន្ធព្រះអាទិត្យមិនទាន់ដឹងបានតម្រាច់ផងប៉ុន្តែឋានព្រមលោកបើគាត់ពីចម្ងាយគឺចង់សុំបីនៅក្នុងក៏ដោយណាប្រពុតនៅវត្តចេតពុនហ្នឹងព្រះអង្គមិនឲ្យព្រមបរាជ័យទេដឹងថាពាក់ប្រាក្រមយល់ពាក់ការព្រមយល់ខុសព្រះអង្គទៅភ្លាមទៅដល់ហ្នឹងហើយមានមេតាមផ្សាញ់ទៀតជួយតបបាន
មានពេលខ្លះសំដែងដែងធំមានមកសំដែងពីស្អីណាភ័យផិតឲ្យអ្នកស្រុកភ័យស្ដាប់ធំយល់បងផ្ចាញ់មានទៅបាត់សំដែងធំទៅបានមានពេលខ្លះទៅមកវងមច្ឆាតទេទាំងអស់សក្រើតថ្មិញព្រះមានតែម្នាក់ទេសមាតទេនោះបងចូលទៅជួយម្នាក់នោះទៅសំដែងបារាសំដែងបារាសគេបានឲ្យឈ្មោះព្រះអង្គថាជាអ្នកជោគជ័យក្នុងការងារជួយគេ45ឆ្នាំសំដោយបំរងជួយសត្វលោកបានច្រើនណាសួរថាពពុធធ្លាប់ជ័យមានជោគជ័យដែរមាននៅមានគាថាមួយទីគេពោលដសារពពុធណាចយោហេពុទ្ធស័កប្រពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមាហើយមានចិត្តបាបចាញ់ព្រះអង្គហើយគេពោលក៏គោប្តីចយោហេពុទ្ធស័កសរិមតោអយ៉ាងមេរសច្ចៈបាមេវតោបរាជយោឃោសយងពោធិមន្តេបមោតិតាអយ៉ាងតទាណាកកប្តីរបស់គេគេនិយាយថាព្រះអង្គជាអ្នកឈ្នះហើយគេថាត្រូវព្រះអង្គឈ្នះច្រើនរឿងប៉ុន្តែមិនមែនជាជោគជ័យដែលយើងនិយាយក្នុងស្រុកយើងអាចជោគជ័យស្រុកយើងគឺអាត្មានិយមខ្លាំងណាបើគ្រូវណ្ណៈគាត់និយាយថាប្រពន្ធបានបង្រៀនឲ្យបរិស័ទយើងជោគជ័យលឿនយ៉ាងទេគ្មានទេគាត់និយាយយ៉ាងត្រូវតែបើគាត់និយាយថាប្រពុតមិនមិនដែរនិយាយរឿងជោគជ័យហើយព្រះអង្គមិនដែរជោគជ័យមិនតាក់តងសោះធម៌ព្រះអត់មាននិយាយរឿងជោគជ័យក្នុងណីបែបណាខុសដល់ពេលគ្រូយុននិយាយលោកនិយាយក្នុងបំណងថាការកាត់កាលែនោះឲ្យឈ្មោះថាឈ្នះត្រូវនឹងនិយាយតាមព្រះថាលោកមានកាច់មូលអីនឹងគ្រូធម៌ទាំងពីរនឹងខ្ញុំអាចស្លឹងរកកន្លែងត្រូវបានសទ្ធាធនូឆាំដេតកណាសូមសួរតកតងនឹងអ្នកបួសយើងដែលមានឡានតែមិនបានបងពុតឡានតើអាចចាត់ទុកជាបាត់ប្រាចឹកដែរទេតាមពិតទៅវាជាសិទ្ធដែលគេលើកលែងគេអនុគ្រោះបើសិនបើគេទៀមទីឲ្យលោកកិច្ចណាជាប្រាចឹកទេនៅក្នុងវិន័យខ្ញុំគណៈអត់និយាយពីរឿងពុនដាទេពុនដាតើទៅឬពុនដាវាច្បាប់មួយដែរហើយច្បាប់ពុនដាហ្នឹងឯងកណានិយាយពីរឿងការឆ្លងព្រំដែនវិញនៅក្នុងវិន័យលោកនិយាយចេះលោកនិយាយថាបើសិនបើភិក្ខុត្រូវការឆ្លងដែនទៅកាន់ប្រទេសមួយទៅយើងទៅថៃអញ្ចឹងណាហើយប្រទេសថៃនោះប្រសិនបើប្រទេសនោះច្បាប់របស់ប្រទេសនោះគេយកតែពន្ធដារទៅលើវត្ថុទេដូចថាយើងនាំអាទេសនាំទ្រព្យនាំអីចូលអញ្ចឹងណាមិនគេយកបើមនុស្សចូលទៅធម្មតាគេមិនយកមិនអីទេភិក្ខុចូលចុះពួកភិក្ខុទៅតែខ្លួនមានស្អីអាណាគេទៅយកពុនបាទនោះបាទជីវោស្អីគេយកទេជាប់ដៃខ្លួននោះប៉ុន្តែលោកនិយាយណាប្រសិនបើលក្ខខណ្ឌរបស់ប្រទេសនោះការកំណត់របស់គេពរិជាគេរដ្ឋបាលគេឲ្យតែណាចូលដែនដីគេគេយកពុនទាំងមនុស្សផងពួកសម័យដើមយ៉ាងទៀតគេយកពុនមនុស្សទៀតឯងចូលប្រទេសគេណាគេយល់ថាឯងចូលមកនោះមកស៊ីសាច់មកស៊ីចាយជុំប្រទេសអញច្រើនណាញ៉ាំត្រូវយកពុនមនុស្សប្រសិនបើគេយកអញ្ចឹងឯពិខុនឹងលោបកិច្ចចូលទៅណាក្រន់តែកឡងអាកន្លែងកន្លែងស្អីដែលគេកំណត់នោះកន្លែងគេរាំងនោះកង់ត្រូលគេនោះក្រន់តែពិខុកន្លងទៅណាផុតតែជើងទៅបរាជិកបដ ாய் ដោយកំណត់ចង់បំបត្តិពុនអាត្រង់កន្លែងយកមកគិតទៅទៀតប្រសិនបើរត់គេថាំងឡានណាក៏ដោយឲ្យតាឡានតែទិញឲ្យត្រូវតែបងពុនពួកវាច្បាប់របស់ប្រទេសឲ្យគេទទួលព្រមនេះអញ្ចឹងឯងអានថាអញលោកមិនខ្វល់ទេកិច្ចទៅពួនបរាជិតប្រយ័ត្នណាខ្ញុំកណាមិនច្បាស់លោកបានកណានិយាយអញ្ចឹងនិយាយបើណាប្រសិនបើពួកកណាមិនដឹងច្បាស់ដែរថាសម្រាប់លោកគេយកពុនអត់តែបើគេថាអូគេយកទៅពលរដ្ឋទេលោកគេមិនដែរយកពុនទេ
សម្រាប់លោកមួយអាកតញ្ញូពុនລະបៀបដូចថាលោកជិះម៉ូតូអញ្ចឹងចរាចរណាឲ្យលោកពាក់មួកគេមកឲ្យលោកពាក់មួកទេបលិសទៅផាកលងបលិសឈួតហើយឲ្យលោកពាក់មួកវាអាក្រក់មើលវាខុសវិន័យព្រះអារឿងយើងប្រយ័ត្នប្រយ័ត្នតែប៉ុនរឿងលោកមួយវាមិនច្រើនគ្នាម៉ានទេបើលោកមិនពាក់មួកដួលទៅអារឿងរបស់លោកគេមិនទៅយកគេមិនទៅផាកលោកទេប្រសិនឧទាហរណ៍ទេខ្ញុំកាលណាមិនដឹងច្បាស់ឡើយហ្នឹងគូថោថាសម្រាប់ឡានលោកបើទោះលោក3លោកទិញក្តីគឺអត់មានពុនទេគេអត់យកពុនលោកណាអាហ្នឹងគឺមិនអីទេប៉ុន្តែបើលោកបំបត្តិពុនប្រាចិត្តប្រយ័ត្នតែទៀតមានឡានណាមិនស្រួលខ្លួនណាមិនកាលណាវាអត់មានឡានសោះមិនអត់បរិយកាលតែយើងអត់មានឡានហ្នឹងដោយសារនេះតើដោយសារគេមិនឲ្យពិបាករឿងពុនហ្នឹងតាតើតើមានឡានមិនភ្នែកសអទៅនេះនិយាយរឿងអ្នកមានឡានឯងលោកសួរកំពុងប្រួយថាមានឡានហើយអត់មានបងពុនគេតិចបរាជិកទៅអាចនឹងបរាជិកតាប្រសិនបើយើងបាត់ពុនគេដល់ពេលកន្លែងហ្នឹងយើងអាចមើលក្នុងនៃផ្ទុយសម្រាប់លក្ខលោកលខេលខៈរកតលុយជីឡានបានវាសុបាយយ៉ាងណាមែនអត់អង្គរៃកាហ្វេតែមកកែវងាយព្រោះជីវិតសុខស្រួលស្រាលគេបកគេនោះគេបកគេនោះដូចតែគ្នាលោកយល់តែកាហ្វេអឺថ្មមើលសំណួរខ្ញុំតទៅទៀតអឺមិនឆ្លើយគ្រប់សំណួរទេខ្ញុំសំណួរខ្លះថ្មសុំលងព្រោះបកស្រាយច្រើនដងណាសួរដែលដែលអញ្ចឹងការឡាយមុនមុនក៏សួរអញ្ចឹងបកស្រាយឡើងសឹកមាត់ហើយញ៉ាំមើលថាណាវាផ្លែកផ្លែកបន្តិចកណាយកអាហារទៅវត្តអាចារ្យថាបាំងស្កូលសិនគឺដាក់លុយខ្លះនិមន្តបញ្យលបាំងស្កូលចេះតែញោមឲ្យស្រួលមកញោមសួររឿងបល័យគ្រូខ្មោចម្ដងអាត្មាបានបកស្រាយញោមតិននេតិនយៈនេតិនយៈបាំងស្កូលពាក្យថាបាំងស្កូលវាជាឈ្មោះនៃរបស់ដែលវាសៅមងពីសម័យព្រះភិក្ខុចូលបួសតំបងប្រពន្ធមិនទាន់អនុញ្ញាតឲ្យទទួលជាពរអ្នកស្រុកពួកលោកវានៅតិចម្យ៉ាងទៅនៅតែព្រៃភិក្ខុដើររើសកណាត់ពីព្រៃអស់ខ្លះលោកទៅយកសាកសពម្ទាគេងាប់ទៅក្រុមខ្មោចលោកទៅទីងទៅលោកយកទៅគក់ប្រើគេថាសម្ពុតសៅមងភាសាបាលីគេថាប៉ាំងសូកូឡាប៉ាំងសៅកូលនោះវាជាសមាសប៉ាំងសូប៉ាំងសូប្រែថាកំទីកំទីធូលីកូឡាកូឡាប្រែថាគួយខ្ពើមប្រែថាប្រឡាក់ទៅពេលប៉ាំងសូកូលហ្នឹងខ្មែរយើងអាចប៉ាំងសូកូលហ្នឹងបែបសំស្ក្រឹតហ្នឹងប៉ាំងសូកូឡាំងប៉ាំងសូកូឡាប៉ាំងស្កូលមានន័យថាជាឈ្មោះសម្ពុតជាឈ្មោះរបស់ដែលវាគួរឲ្យខ្ពើមគួរល្អើមព្រោះវាប៉ិនអញ្ចឹងមែនព្រោះទីមានសាកសពនោះដល់ពេលលោកអង្គណាទៅយកសម្ពុតហ្នឹងគេឲ្យឈ្មោះថាលោកបាំងសកូលដល់ពេលលោកទៅលោកប្រចាណាពរឿងអនុចារឿងមិនទៀងរឿងស្អីនោះគេក៏ជាប់ឈ្មោះធរថាធរបាំងសកូលដល់ពេលមកក្រោយមកអាចារ្យគាត់មិនយល់ការពាក្យច្រើនអាចារ្យដឹកចមោះគេមិនសូវយល់ការទេតាតាហ្នឹងច្រើនរឹងបើគាត់ចេះស្ដាប់គេឯងមិនគាត់នាំគេទៅខុសទេគាត់យល់ថាបាំងស្កូលនោះគឺជាវិធីមួយដែលមិនអាចខានបានឲ្យតែមានជំនុំលោកជាពិសេសតែតើតងបនខ្មោចឲ្យតែមានបនខ្មោចហាមដាច់ខាតគឺត្រូវតែមានបាំងស្កូលចង់អត់បាយអត់ទឹកក៏ដាច់ដឹងតែបាំងស្កូលញ៉ាំគាត់ក៏ដាក់ជើងពៀនមកបាំងស្កូលនោះគឺត្រូវប្រគេនលុយលោកពួកលោកយកទៅលុយតាអាណាទៅយកកណាត់ទៅពុតស្អីក៏ចាស់អីមិនយកទេក៏មានទម្លាប់អារឿងជើងពៀនដាក់លុយនឹងទៅបើញោមយល់ការញោមបាច់ធ្វើទេ
ញោមដឹងថាតាឯងជិះអនំហ៎បាំងសកូលណាអញ្ចឹងតាមពិតទៅវាមិនមែនអញ្ចឹងទេប៉ុន្តែមករឿងទៀតថាខ្ញុំកណាចង់ប្រគេនទៅពុទ្ធលោកប្រសិនបើបានជានិមន្តលោកមកហើយប្រគេនទៅពុទ្ធលោកហ្នឹងចាត់ទុកថាដូចសម្ពុតបាំងសកូលពីបុរាណទៅចុះមិនអាចឲ្យគុណអ្នកណាទៅទាញសាកសពខ្មោចឯណាមានខ្មោចទាញហើយស្រុកសំងៃគេស៊ីវាឡៃហឺហាសឹងអីកុហកគេលេងសិតដល់20ម៉ូតក្រាន់ប្រគេនជាពោលោកទៅធ្វើឲ្យលំបាកទៅអីប្រគេនទាំងជុងបងទៅអាថ្មីចែកហ្នឹងទាំងស្រោមងទៅក៏ចាត់ទុកថាសម្ពុតនឹងសម្ពុតបាំងសកូលដែរទៅប៉ិនលុយមិនមែនបាំងសកូលទេលុយយោទៅបាំងសកូលលុយល្បិចលុយណាគួយខ្ពើមឃើញលុយផ្នែកដូចអាបហ្នឹងមានទៅបាំងសកូលលុយមិនហើយសពតក៏វាមិនប្រឡាក់ដែរប៉ុន្តែយើងជាប់ទំនៀមថាវាដូចជាសពតពីបុរាណក៏ប្រគេនលោកទៅអញ្ចឹងបាំងស្កូលមិនមានតាក់ទងលុយទេខ្ញុំយល់មកពីតាតាក៏នាំទៅអញ្ចឹងទេមួយទៀតនិមន្តជួយបកស្រាយការបែងចែកធម្មយុត្តនិងមហានិកាយនិយាយទៅចុះខ្ញុំអាហ្នឹងក៏បានបកស្រាយដែរក្នុងវិន័យរបស់ព្រះក្នុងច្បាប់របស់ព្រះមានទេធម្មយុត្តគ្មានទេមហានិកាយមានទេមហាយានមានទេហីនិយានគ្មានទាំងអស់អត់មានបណ្ដោយប៉ុន្តែមូលហេតុដែលមានពួកអស់ហ្នឹងណាផ្ដើមចេញពីមកក្រមដែលចូលបួសហ្នឹងមិនត្រូវតំណងទៅដល់វាអត់សប្បាយចិត្តទៅធម៌វិន័យរបស់ព្រះពួកធម៌វិន័យរបស់ព្រះចូលទៅដល់វាគៀបដល់ពេលឯងវាទាស់នឹងកលេសបោះខ្លួនទៅក៏មានអារម្មណ៍ថាយើងបាច់ធ្វើទេធ្វើតែណាដែលយើងចង់បានណាបាក់ពេលទាត់ចោលចាត់ទុកថាតឹងណាហួសសម័យណែហើយក្រមអញ្ចឹងយូរវាច្រើនអាក្រមអញ្ចឹងវាច្រើនវាផ្ដាច់ខ្លួនដល់ពេលក្រមណាថាទេគេមិនបានហៅយើងមកបួសឯណាយើងមិនធ្វើមិនបានចង់ចង់ប្រពន្ធបានហៅណាក្រមលោកបើទោះបីលោកធ្វើមិនទាន់បានប៉ុន្តែលោកបដិញ្ញាថាពួកយើងត្រូវតែធ្វើទទួលស្គាល់ថាវិន័យរបស់ព្រះមិនអាចកែបានពួកបងឲ្យកែទេវាជាក្បួនសម្រាប់ដុសខាត់កលេសតែយើងកែទៅខូចអស់ហើយបើយើងធ្វើមិនបានក៏បដិញ្ញាថាយើងធ្វើមិនបានហើយយើងថយចេញមកតែបើយើងថាខ្ញុំធ្វើមិនទាន់បានប៉ុន្តែខ្ញុំនឹងប្រឹងប្រែងអានោះក៏សម្ដែងបានទៅធ្វើខុសប៉ុន្តែជាប្រងងើបញយៗអញ្ចឹងណាដោយលោកខុសរឿងនេះខុសលើករឿងនោះអញ្ចឹងណាលោកខុសញ៉េះខុសញ៉ោះហ្នឹងតែខ្ញុំចំណាំលើកមកញ៉ៃណាថាលោកខុសអីក៏អីនោះបើថាបើលោកជំនះងើបឡើងវិញអានោះវាត្រឹមត្រូវតាមធម៌វិន័យព្រះមិនមែនមិនឲ្យមិនកែប្រែទេពួកបងបំណងកែប្រែនោះឯងបានជាដាក់ធម៌វិន័យនោះមិនមែនថាខុសហើយត្រូវតែខុសអញ្ចឹងទេគេឲ្យផ្លែប្រែបានប៉ុន្តែបើថាខ្ញុំធ្វើមិនបានដូចតឹងអានឹងថយចេញប្រៃមកជាកុហកមកដល់ពេលក្រុមខ្លះហ្នឹងវាជាប់ប្រយោជន៍នៅក្នុងភាពជាលោកវាបាននេះបាននោះប៉ុន្តែវាតឹងដោយធម៌វិន័យបើបលែងចោលទាំងអស់អ្នកស្រុកគេមិនទុកជាលោកមិនរកប្រយោជន៍បានទៀតអញ្ចឹងយកខ្លះទុកខ្លះណែវាចាញ់អាពួកអញ្ចឹងក្រុមអញ្ចឹងបោះឆ្នោតប្រជាមតិទៅវាច្រើនទៅក៏កើតនិកាយប្រែតំបងភាសាបាលីក៏កើតនិកាយមួយគេហៅថាមហាយានមហាយានគឺវងធំដែរចាប់ផ្ដើមជំទាស់ធម៌វិន័យរបស់ព្រះផ្ដើមចេញដំបូងពីក្រមពីខូចនៃដែនបច្ចីក្រមដែនបច្ចីនោះគឺក្រមណាវិញក្រមដែលធ្លាប់មានតំណងខ្សែឆ្លាយលោកចិនខ្ញុំមើលតែចរិតចិនហ្នឹងដែនបច្ចីនោះគឺតំណងខាងនងក្រមខាងនងមកវិញនងដើមជារកម្មរកោខ្ញុំឃើញលោកចិននេះបើទៅតាមលោកខៃលោកខ្មែរលោកសៀមលោកអីហ្នឹងតែមួយទេលង្កាស្រីលង្កាភូមាចិននោះចេញនិកាយស្អីមិនដឹងឯងមានអាជីងកុងនោះផ្សេងអាគុងស្អីមនោះផ្សេង
ព្រះនោះទៅជា២ទៀតសម្បីតែព្រះទៅជា២ដែរយូឡាយនោះផ្សេងហ្នឹងមកពីណាយូឡាយហ្នឹងឯងតែដឹងចេះយូឡាយមកដូចស្រីលវោមិនចឹងបើចេញស្រីត្រង់ទ្រូងនេះទៅជាពមផ្សេងពាក់ឲ្យចិត្តទេមកបើចេញដើមទ្រូងមានផ្កាយបោពីលើមិនអសញ្ញាដូចជើងក្អែកហ្នឹងដល់ពេលអាលំងវាយកនោះទៅធ្វើបកណាស៊ីខ្ញុំឃើញបកណាស៊ីលំងដំណើរឲ្យធေါ်សាហាវយកវិញនងតដឹងបើចេញជាលោកប្រងព្រៀតហ្នឹងស្អីឡាទីចិនហ្នឹងវល់ចេញអីណាທາງជ័យដូចចឡងធေါ်មានអ៊ុកខុកមានស្វាណាទៅចឹងទៅក្រុមនងវាច្រើនណាធ្លាក់មកដល់កូរ៉េជប៉ុនវៀតណាមគុំហាយានដែរដល់ពេលពួកដែលរក្សាថាពួកយើងត្រូវតែត្រូវធေါ်វិន័យបើទោះអ្នកឯងធ្វើមិនបានជារបស់អ្នកឯងប៉ុន្តែពួកយើងនៅតែបដិញ្ញាថានេះជាច្បាប់ដែលពួកយើងមិនអាចបដិសេធបានដែលរក្សាច្បាប់ព្រះក៏មានឈ្មោះដោយសំដោយអំណាចផ្ទុយពីក្រមឲ្យឈ្មោះមួយក្រមទៀតថាហេនយានពួកក្រមនោះគេຕົកយើងថាពួកយ៉ាប់និយាយថាគេក្រន់បាវគេច្រើននោះក៏ຕົកក្រមតូចតូចនេះតែជាងនេះថាហេនយានដល់ពេលហេនយាននេះជុំនិយាយមហាយានណានិយាយថាហេនយាននេះហេនយានហ្នឹងមកក្នុងភូមិមាឡាវស្រីលង្កាឥណ្ឌាម៉ែថៃនៅឯថៃនោះវិញធ្លាប់មានកលយុគនៅក្នុងប្រទេសថៃវិរកម្មរកកខ្លាំងពេកលោកអត់មានអាណាគ្រប់គ្រងធ្វើអីតាមតែអំពើចិត្តប៉ុន្តែមានពួកមកក្រុមនោះដែលពួកលោកពេញចិត្តនឹងធម៌វិន័យព្រះបើទោះគេគ្រប់គ្រងគេមើលថែមិនមើលថែក្តីលោកនៅតែរក្សាធម៌វិន័យរបស់ព្រះដល់ពេលលោកកំពុងតែច្បល់វល់កាប់ចូលគ្នាខ្លាំងពេកទៅក្រុមនោះបដិញ្ញាខ្លួនមកក្រុមនេះជាក្រុមពួកយើងរក្សាធម៌វិន័យព្រះតាំងខ្លួនក្រុមខ្លួនឯងថាជាក្រុមធម្មយុទ្ធប្រែថាអ្នកប្រកបក្នុងធម៌យ៉ាងតឹងរឹងធម្មយុត្តដល់ពេលក្រៅពីនោះដែលដែលដបេលបាក់ប្រឡែងចោលនោះឲ្យឈ្មោះថាក្រមមហានិកាយគឺខាងនោះគេជាអ្នកបែងខាងមហាធម្មយុត្តជាអ្នកបែងប្រវត្តិណាដល់ពេលខ្មែរយើងហ្នឹងមាននឹងលោកល្អមានតែលោកអាក្រក់ទៅទទួលយកអាទាំងពីរនោះយកមកក៏មានធម្មយុត្តមហានិកាយបណ្ឌិតភិបជាស្ដែងក្នុងធម្មយុត្តក៏យ៉ាប់មហានិកាយក៏យ៉ាប់ក្នុងធម្មយុត្តក៏មានល្អមហានិកាយក៏មានល្អព្រោះដូចវិញបើវល់តាមភិបជាស្ដែងណាវត្តដែលរសាធម៌វិន័យរៀនសូត្របត្រៃបិដកកម្ពីបិដកថាកថាគឺខាងមហានិកាយអាស្រមគុលតឹងវត្តគុលតឹងវត្តសវណ្ណបទុមវត្តវិសុទ្ធមៈអាស្រមលាងនាងលេមវត្តភ្នំដៅនិយាយទៅពួកអ្នករសាដែលសិក្សាធម៌វិន័យព្រះពេញលេងណារសាបានច្រើនមិននិយាយបង្អាប់ខាងអ្នករសាតិចទេគ្រាន់និយាយថាពួកលោករសាបានត្រឹមត្រូវជាងគេណាគឺខាងមហានិកាយទាំងអស់វត្តធម្មយុត្តដែលជាវត្តបើកវិន័យបង្រៀនវិន័យត្រឹមត្រូវតែមួយដូចមិនទាន់មានទេមិនទាន់មានវត្តធម្មយុត្តណាបង្រៀនវិន័យចេញពេញលេងទេមានតែការបដិបត្តិទៅតាមទំនៀមទេទំនៀមរបស់អាចារ្យដូចការដើរដោះពីជើងអញ្ចឹងលុយម្កាន់នេះដាក់ថងយាមដូចគ្នាហ្នឹងលុយម្កាន់តោះដាក់ស្រោមសពតខុសតដែរប៉ុន្តែវាជាទំនៀមដល់ពេលវាមានទំនៀមអញ្ចឹងណានៅក្នុងប្រទេសថៃឥឡូវត្រឡប់ទៅប្រទេសថៃវិញព្រះជាថៃដែលគាត់សត្វាធម៌វិន័យបានព្រះយល់គាត់ជ្រះថ្លានឹងលោកធម្មយុត្តគាត់ជាទៅហៅចូលវាំងដោយសារឃើញលោកត្រឹមត្រូវក៏មានអាទំនៀមនិមន្តលោកធម្មយុត្តចូលវាំងទៅជាច្រើនលោកធម្មយុត្តក្នុងស្រុកខ្មែរយើងក៏ចូលវាំងដែរមហានិកាយមិនស្ូវមកនេះក៏មានការបែងចែកយ៉ាងទៅ
អើបើយើងស្រឡឹងក្នុងន័យជាវិជ្ជមានយើងថាអូការបែងចែកយ៉ាងមិនមែនចង់ឲ្យមានឃើញអរិភាពនឹងគ្នាឬពួកកណៈអីទេប៉ុន្តែដើម្បីស្រួលគ្រប់គ្រងស្រួលចែកគ្នាជាតូចតូចទៅដើម្បីជួយមើលគ្នាដោយរបៀបគ្រប់គ្រងរបស់រដ្ឋាភិបាលយើងអញ្ចឹងវាមានមជ្ឈការវិមជ្ឈការសហវិមជ្ឈការអញ្ចឹងណាសួរហើយបានចែកធំចែកតូចចែកធំច្រើនម្លេះកញ្ចប់ប្រាក់នោះមួយក៏ចែកច្រើនម៉េចដើម្បីជួយអភិវឌ្ឍគ្នាក្រសួងខាងលើធំធំនោះมันអាចបម្រើសេវាកម្មប្រយោជន៍សាធារណៈបោះតាមភូមិតាមស្រុកបានទេគេបង្កើតមកកងទៀតបកគលសិទ្ធស្វ័យយ័តក្នុងការចាត់ចែងលុយកាក់អភិវឌ្ឍសង្គមគ្រាន់តែស្នើទៅគេមកគេបញ្ជូនកញ្ចប់ទ្រព្យអ្នកនឹងចាត់ចែងដោយកំណត់ខ្លួនឯងអភិវឌ្ឍភូមិឃុំអីចឹងណាខ្ញុំបានជិះគេបង្កើតកងកងវាច្រើននោះចាត់ទុកថាការបង្កើតធម្មយុត្តមហានិកាយនោះក៏យ៉ាងដែរដើម្បីជួយមើលគ្នាចង់ចោះមកបាទអញ្ចឹងសម្រាប់កុហកត្រូវយល់ឡើងនឹងកុំចេះតែនិយាយពីលើកអូមហានិកាយល្អជាងធម្មយុត្តល្អជាងនិយាយយ៉ាងនាំការអរិភាពទេនាំឲ្យពួកអ្នកអំបានគិតវែងឆ្ងាយនោះសលឹងនេះក្នុងផ្នែកមិនល្អតែវាដូចគ្រូស្អីថ្ងៃមុននិយាយនោះណាគ្រូនោះគាត់ចូលគាត់ចេះនិយាយទៅឡងរិនឡងអីនោះគាត់រៀនអសរសាស្ត្រមិនគាត់មិនដឹងរឿងលោកឯណាចេះនិយាយទៅពីមើមើញោមតិចសិនកែលោមានញោមសួរអីទៀតដូចអស់ហើយចុះបើលោកមិនមានចិត្តដើម្បីនឹងកិច្ចពុនទេលោកមិនដឹងរឿងមិនដឹងមិនអីទេទៀតសទ្ធាធនោឆាំដេតបើទោះបីតាមច្បាប់រដ្ឋគេថាឯងដឹងដីមិនដឹងដីតែហួសថ្ងៃគេក៏យកខុសច្បាប់រដ្ឋប៉ុន្តែក្នុងវិន័យកាលណាចិត្តមិនដឹងបែបហ្នឹងមិនមានគំនិតក្នុងការបំបត្តិពុនណាអររាប់ជាបាត់ទេទៀតអត់មានបាត់ណាមួយទេអញ្ចឹងណាអត់មានអ្វីសំបីតែបាត់តូចមួយព្រោះសច្ចៈលោកអត់មានតែបើនិយាយវិញធ្លាក់ដល់ក្នុងឋានៈថាពីមុនមិនដឹងមែនគុណប៉ុន្តែឥឡូវអ្នកខ្ញុំកណាប្រាប់ឥឡូវគេដល់ថ្ងៃយកពេលនោះត្រូវតែឲ្យលុយគេអាពីមុនមកអីទៅអត់មានបាត់ទេតែចាប់តាំងពីគេថាត្រូវទៅយកលុយមិនបានទេគុណឥឡូវត្រូវទៅយកលុយពលរដ្ឋពលរដ្ឋខ្លួនឯងក៏ជាពលរដ្ឋដែរប្រើឡានដែរត្រូវតែឲ្យលុយគេទៀតកាលណាយើងបំបត្តិលុយពេលដែលយើងដឹងហើយដឹងថាគេមកយកហើយយើងបំបត្តិវិញអានោះមួយរឿងទៀតអញ្ចឹងណាមករឿងទៀតអាហ្នឹងតែថាចាប់ពីដើមតាំងពីដើមមកដែលយើងមិនដឹងអាត្មាមិនដឹងញោមឡានទីញមកមិនដឹងថាគេយកពុនឡានរបស់លោកសងឯណាស្មានថាគេយកហោះស្មានមិនដឹងទេអត់មានកំហុសទេរឿងអាបាត់ពីដើមមកតែចាប់ពីថ្ងៃដែលគេប្រាប់ថាអង្គគុណហើយឥឡូវគេយកដែរគុណឯងមិនដឹងកាលណាលើកលែងទៅចុះប៉ុន្តែឥឡូវបងលុយមករដ្ឋបាលគេមិនយកត្រូវតែឲ្យគេបើមិនឲ្យគេប្រាជ្ញាយ៉ាងណាបានទេនេះអត់ទាន់និយាយរឿងសមសមទេរឿងមានឡានជិះអ្នកស្រុកលហេងលហាមឯងមានសត្វឡានហ្នឹងទាន់និយាយរឿងសមសមទេកាលណានិយាយរឿងវិន័យរឿងសមសមរឿងទៀតនៅក្នុងវិន័យរបស់ព្រះលោកមកឲ្យទទួលឡានទេលោកឲ្យទទួលទេសគោលោកនិយាយថារឿងភិក្ខុមិនត្រូវទទួលយកទាសៈទាសីឬទេសគោទេសកបីទេដល់ពេលយើងមកគិតកន្លែងហ្នឹងណាយានជំនិះលោកមកឲ្យទទួលយកជារបស់ខ្លួនឯងឯងប៉ុន្តែលោកនិយាយថាលោកអនុញ្ញាតឲ្យទទួលយកប្រសិនបើបំរើប្រយោជន៍រួមដូចថាក្នុងន័យថាដាក់វត្តអានោះអូខេទេញោមណាក៏មានលុយប្រគេនយកទៅនៅវត្តណាដែលមានការរៀនសូត្រច្រើនដឹកលោកទៅមកទៅមកអញ្ចឹងគាត់ប្រគេនតូរិសមួយអញ្ចឹងទៅ
ដឹកលោកទៅរៀនអីចឹងយកទៅវាមិនមែនរបស់យើងទេវាជារបស់រួមអាហ្នឹងត្រូវតាមវិន័យល្អប្រយោជន៍ដល់សង្ឃតែថាបើជារបស់បុគ្គលធ្លាប់មានកន្លែងមួយលោកនិយាយថាមកឲ្យទទួលអទេសគោអទេសកបីដែលជាយានជំនិះពួកសម័យមុនវាអត់មានឡានគេនិយាយវាអទេសគោអទេសកបីដល់ពេលឥឡូវវាមានឡានអញ្ចឹងគឺឡានហ្នឹងហើយសម្រាប់ឯកជនភិក្ខុគឺលោកមកឲ្យទទួលទេអាជាបានទូកត់នេះគឺមិនណាមិនចង់និយាយរឿងហ្នឹងនិយាយរឿងហ្នឹងបាក់លោកខឹងទៅឡាស្អីគេមានឡានជិះវេទនាអញ្ចឹងហ្នឹងបានងសំចាស់ខ្ញុំអាអាត្មាបញ្ចប់ការឡាយប៉ុណ្ណឹងមកសកាលេទៀតចាំមានពេលក្រោយទៀតថ្ងៃនេះថាបកស្រាយកន្លះសំណួរតា